សង្គមស៊ីវិលសំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមបាទខ្ញុំបាទសេហាសូមជម្រាបសួរអស់លោកលោកស្រីនាងកញ្ញាប្រិមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីអស់លោកលោកស្រីកំពុងតែតាមដានទស្សនានិងស្ដាប់កម្មវិធីខ្លលមើលប្រចាំសប្ដាហ៍នៃការផ្សាយសម្លេងសង្គមស៊ីវិលបាទយើងលើកប្រធានបទមួយយកមកពិភាក្សាគឺការយល់ឃើញអំពីមេដឹកនាំខ្លាំងនិងប្រជាធិបតេយ្យបាទវាគ្មិននៅក្នុងការពិភាក្សារបស់យើងគឺមានលោកកុលបញ្ញាលោកជាទីប្រឹក្សារបស់អង្គការ Confrel ហើយនិងលោកអែមសវណ្ណរាលោកជាអ្នកស្រាវជ្រាវនិងជាអ្នកវិភាគនយោបាយបាទសូមជម្រាបសួរលោកទាំងពីរបាទបាទជម្រាបសួរបាទជម្រាបសួរលោកទាំងពីរបាទលោកអែមសវណ្ណរាហើយនិងលោកសេចក្ដាបាទបាទអរគុណជម្រាបសួរលោកបញ្ញាបាទបាទបាទអរគុណលោកទាំងពីរដែលតែងតែចំណាយពេលវេលាចូលរួមនៅក្នុងកិច្ចពិភាក្សារបស់យើងបាទមុននឹងចូលទៅពិភាក្សាលើប្រធានបទរបស់យើងអំពីការយល់ឃើញទៅលើមេដឹកនាំខ្លាំងនិងប្រជាធិបតេយ្យយើងមានស្ថានភាពមួយនៅក្នុងសប្តាហ៍នេះដើម្បីលើកមកពិភាក្សាជាមួយវាគ្មិនរបស់យើងបាទតើតើវាគ្មិនរបស់យើងយល់ឃើញយ៉ាងដូចម្តេចដែរដែលធនាគារជាតិនៃកម្ពុជាបានគូបញ្ជាក់ថាការដាក់ឲ្យអនុវត្តយុទ្ធសាស្ត្របាទបញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិថ្មីបានជ្រោងសេដ្ឋកិច្ចកម្ពុជាឲ្យកើនឡើងប្រមាណ 6.3% នៅក្នុងឆមាសទី1បាទកំណើននេះត្រូវបានលោកស្រីទេសាភិបាលគូបញ្ជាក់ថាគឺជាការគ្រប់គ្រងចម្បងទៅលើវិស័យ2វិស័យកាត់ដេរហើយនិងវិស័យទេសចរប៉ុន្តែអ្នកសង្កេតខ្លះបានលើកឡើងថាជុំវិញវិស័យទេសចរកំណើនភ្ញៀវទេសចរជាពិសេសទេសចរពីបរទេសហ្នឹងគឺមិនទាន់មានចំនួនច្រើននៅឡើយជុំវិញស្ថានភាពដែលបានលើកឡើងនេះថាតើវាគ្មិនរបស់យើងយកឃើញយ៉ាងដូចម្តេចសូមក្រុមជេញលោកកុលបញ្ញាបាទបាទអឺសួរជាថ្មីម្ដងទៀតពួកលោកសាស្ត្រាចារ្យអែនសវណ្ណរាហើយលោកសីហាហើយជំរាបសួរប្រិយមិត្តតាមដានកម្មវិធីខ្លមើលប្រចាំសប្ដាហ៍ហើយចំពោះស្ថានភាពដែលលោកសីហាបានលើកឡើងនេះពួកចាប់អរំដែរខាងប្រទេសកម្ពុជាយើងនៅក្រោយពីកូវីដមកឃើញថាមានការមានការគេថាបង្ហាញអំពីតួលេខនៃកំណើនសេដ្ឋកិច្ចណាគេថាប៉ុន្តែការវាតម្លៃកំណើនសេដ្ឋកិច្ចនេះគឺថាទាំងរដ្ឋាភិបាលទាំងធនាគារអន្តរជាតិច្រើនដូចជា World Bank ADB អីហ្នឹងក៏រកឃើញការកើនឡើងហ្នឹង 5% អីហ្នឹងទៅចុងក្រោយនេះណា2023ឥឡូវគេប្រមាណមើល2024នេះតែនៅខាងរដ្ឋាភិបាលលោក
លោកដូចជាប្រមើលវាចម្លៃនៃកំណើនសេដ្ឋកិច្ចនេះច្រើនជាងអ្វីដែលខាងធនាគារអន្តរជាតិនានាហ្នឹងឬក៏អ្នកឯកទេសនានាហ្នឹងគេថាគេបានវាចម្លៃមែនតើយើងប្រហែលជាមិនទាន់ 6% ជាងអីទេហើយចាំមើលទៅបើតាមភិតមើលជាមធ្យមដែលខាងអង្គអ្នកជំនាញការអន្តរជាតិហើយធនាគារអន្តរជាតិ World Bank ADB អីហ្នឹងគេវាចម្លៃប្រហែលជាខ្ទង់5.8 អីទៅប៉ុណ្ណឹងទេឬក៏5.7អីទៅប៉ុណ្ណឹងទេហើយកំណើននេះតាមពិតទៅវាយើងថាមោទនភាពសម្រាប់កម្ពុជាក្រោយពីកូវីដក៏ថាបានប៉ុន្តែកំណើននេះវាទំហំសេដ្ឋកិច្ចកម្ពុជាវាតូចពេកណាដែលយើងរកស៊ីមានទំហំសេដ្ឋកិច្ចតូចទៅតាមណាយើងរកបានកើន 5% នេះគេនៅវាគ្រាប់អបាយជាងអត់ប៉ុន្តែវាតូចណាស់វាអត់អីជាមោទនភាពអីខ្លាំងខ្លាទេបើទៅយើងមានទំហំសេដ្ឋកិច្ចហ្នឹងគេថាយើងបើទៅយើងអូស៊ីវិញឧទាហរណ៍ថាយើងមានទុន1,000 ដុល្លារណាយើងរកស៊ីកើន6%ឬក៏10%មួយឆ្នាំមកថា10%ណាយើងកើនការរកស៊ីយើងមួយឆ្នាំ1,000 ដុល្លារអញ្ចឹងយើងបានប៉ុន្មានយើងបាន100ណាយើងបាន100ហើយតែអញ្ចឹងទៅវាតិចណាបើគេមានប្រាក់ទុនរាប់លានដុល្លារណាមួយលាន2លានដុល្លារហើយវាគេកើនតែ 1% ក៏អាកំណើនផងគេនឹងវាច្រើនណាបើជិះទឹកលុយប៉ិនវាយើងនិយាយ%យើងចេះបកស្រាយថាវាឃើញកើនខ្ញុំឃើញមានការបកស្រាយអញ្ចឹងអាចដូចជាវាមិនបញ្ហាដែរអំពីរឿងកំណើនសេដ្ឋកិច្ចនេះមិនតែយើងនិយាយ2%មិនមែនជាកំណើននេះទេប្រហែលកំណើននេះវាសម្រាប់កម្ពុជាតិចតាមពិតកម្ពុជាវាត្រូវ10-15% អីមកវាត្រូវព្រោះទំហំសេដ្ឋកិច្ចវាតូចពេកណាហើយមែនតើនៅបើសិនតែយើងនិយាយពី 5% ជាង6ហ្នឹងបើនិយាយយើងជាបុគ្គលដែលមានលុយយើងសឹងតែមិនរស់ស៊ីបានថាយើងបានចំណូលដូចហៅ passive income បានចំណូលដូចអាសកម្មណាយកដាក់ធនាគារក៏បានដែរណាបានលុយបានថាយើងអត់ធ្វើការអីទេក៏បានលុយហ្នឹងមកដែរបានលុយអាប្រាក់កើន 5% ដែលយើងដាក់ទៅធនាគារអញ្ចឹងបានថាមិនបានថារឿងនេះវាជារឿងមិនសកម្មទេនៅក្នុងចំណើនប៉ុណ្ណឹងសម្រាប់ទឹកលុយយើងតូចណាព្រោះទឹកលុយវាធំអាហ្នឹងកំណើន1% 2% ហ្នឹងអាហ្នឹងគេថាវាធំឬបើបាន 15% ដូចចិនអីចឹងកើន 5% 8% 10% អីណាហ្នឹងគឺថាលឿនណាទំហំសេដ្ឋកិច្ចវាធំពេកអញ្ចឹងទៅវាកើន%ហ្នឹងគឺថាវាកើនខ្លាំងប៉ុន្តែសម្រាប់កម្ពុជាខ្ញុំគិតថាយើងវាតូចណាទំហំសេដ្ឋកិច្ចតែមកតែកិច្ចផងយើងនេះគេហៅថាអត់ទុនសរុបនៅក្នុងប្រទេសនេះមាន32,000 លានអីហ្នឹងអានេះសម្រាប់ឆ្នាំ2024អញ្ចឹងប៉ុន្តែរឿងនេះគួរកត់សម្គាល់ដែលលោកសិហាបានលើកនេះគឺថាខាងធនាគារជាតិកម្ពុជានឹងបាននិយាយថាកំណើននឹងដោយសារតែការនាំចេញហើយនឹងទេសចរខ្ញុំមើលទៅដូចជាចង់ការពារថាទេសចរកម្ពុជានឹងកំពុងឲ្យវាស្ដារឡើងវិញហើយវាបានជាគ្រួចំណែកនៅក្នុងកំណើនសេដ្ឋកិច្ចហ្នឹងប៉ិនរឿងហ្នឹងខ្ញុំឃើញខាងរដ្ឋាភិបាលហាក់ដូចជាការពារនៅរឿងទេសចរប៉ិនការពិតរឿងមួយកំណើនពិតគាត់មិនកំណើននៅល្អហើយកើនគឺថាមានសន្ទុះថែមទៀតហ្នឹងគឺការនេះការនេះរោងចក្រកាត់ដេររោងចក្រផលិតវិជ្ជភណ្ឌអីជាដើមហ្នឹងគឺថាគេរកឃើញថាវាកើនឡើងការនាំចេញច្រើនមែនហ្នឹងជាការពិតណាវាបានចូលរួចចំណែកនៅក្នុងកំណើនសេដ្ឋកិច្ចប៉ុន្តែរឿងទេសចរនេះវាដូចជាមិននេះទេនៅក្នុងការសិក្សានេះគេថាយើងមានកំណើនសេវាកម្ម
សេវាកម្មមិនមែនមានថាទេសចរទេសេវាកម្មមានរឿងការរស់ស៊ីអីច្រើនណាស់ហើយរឿងតែនៃរឿងបញ្ហាសេវាច្រើនតែសេវាកម្មចំនួនទៀតដែលមិនមែនតែនឹងទេសចរចុះវាអាចកើនឡើងនៅសេវាកម្មចំនួនណាប៉ុន្តែរឿងទេសចរនេះវាគួរតែមានការសិក្សាឯករាជ្យមួយឲ្យបានគ្រឿងហ្នឹងចឹងឃើញថារដ្ឋាភិបាលហាក់ដូចជាមានប្រព័ន្ធផ្សព្វផ្សាយឬក៏មានការខំប្រឹងការពារអំពីតែនៃនៃកំណើនទេសចរហ្នឹងចឹងមានបញ្ហានៃជាប្រវត្តិខ្លះហ្នឹងក៏បង្អាប់ណាបង្អាប់អំពីនៃរឿងទេសចរมันមានអីនៅសៀមរាបនៅអីយើងមើលនៅក្នុងបណ្ដាញសង្គមហ្នឹងគេថាគេបានទៅថតជាក់ស្ដែងថាវាអត់មានទេទោះបីថាមានairport ណាមាននៃពលានបាទពលានយន្តហោះថ្មីបាទពលានយន្តហោះថ្មីណាឬក៏នេះក៏ដោយប៉ុន្តែអាចដូចជាមិនមានភ្ញៀវទេសចរអីមកពលានយន្តហោះថ្មីនឹងទេហើយច្រើនទេដែលវាគួរចាប់អារម្មណ៍ទេនេះដែលជារឿងគួរយកមកគិតពិភាក្សាដែរតាមពិតរឿងអស់នេះបើថាខ្លះថាបាល់ហាក់ដូចជាមិនមែនជាអ្នកតការពារតែព័ត៌មានល្អគឺគួរតែមានអ្នកឯករាជ្យអីគេទៅសិក្សាស្រាវជ្រាវពីមូលហេតុពីបញ្ហាឲ្យបានច្បាស់លាស់ដែរព្រោះព័ត៌មានប្រជាប្រដ្ឋនៃគាត់អាស្រ័យនឹងនៃរបរនៃតក្កិននឹងរឿងទេសចរនេះគាត់លើកឡើងមានបញ្ហាណាអញ្ចឹងទៅវាគួរតែមានការសិក្សាហើយគួរតែមានការពិនិត្យមើលពីមូលហេតុចម្បងនៃបញ្ហាដែរព្រោះជាងការខ្ញុំឃើញថារដ្ឋាភិបាលលើករឿងទេសចរនេះជាការមូលហេតុរឿងសារស្កតស្កតពីពាណិជ្ជកម្មនៅសាររឿងសង្គ្រាមអ៊ីរអីណាខាងខាងអ៊ុយក្រែនក្តីឬក៏រឿងសេដ្ឋកិច្ចពិភពលោកអីជាដើមប៉ុន្តែវាអាចចឹងតាក់តងវាមិនមែនជាភពនេះបញ្ហាដែលទេសចរនិយាយទេព្រោះគេចឹងបានអ្នកដែលគេដើរលេងដើរអីច្រើនហ្នឹងគេហាក់ដូចជាចង់ប្រៀបធៀបមួយនៃរដ្ឋាភិបាលអះអាងរឿងបញ្ហានៃរឿងទេសចរល្អនឹងដែរគេបានទៅមើលនៅថៃនឹងអីនេះគេថាគេប្រៀបធៀបទៅគេថានៅថៃនឹងមានអ្នកទេសចរនឹងច្រើនណាស់ហើយប្រទេសខ្លះនឹងមាននៅអឺរ៉ុបអីនឹងរហូតដល់ទេសចរវាច្រើនពេកនឹងវាទៅមានវិបត្តិវិញណាស់កម្ពុជាយ៉ាងអនាគតគេចឹងដែរបើសិនមានទេសចរច្រើននឹងក៏អាចមានវិបត្តិដែរព្រោះយើងវាប្រទេសតូចហើយយើងអាចមានបញ្ហាច្រើនណាស់ហើយខ្ញុំគិតថារឿងនេះគួរតែមានការសិក្សាឯករាជ្យដើម្បីឲ្យដឹងពីមូលហេតុចម្បងនៃរឿងទេសចរហ្នឹងហើយនិយាយថាកុំឲ្យចេះអ្នកនេះនិយាយចុះអ្នកនេះនិយាយចុះខាងរដ្ឋាភិបាលការពារទៅឲ្យអត់ដឹងពីមូលហេតុចម្បងហើយមិនតែខាងរដ្ឋាភិបាលពេលខ្លះគាត់និយាយថាផៃជាម៉ោតឲ្យសារប្រព័ន្ធផ្សព្វផ្សាយទៅពីរឿងអវិជ្ជមានរបស់កម្ពុជាពេកវាអាចដែរវាអាចខ្លះដែរណាប៉ុន្តែគួរមានរឿងហ្នឹងព្រោះរឿងនៅសៀមរាបរឿងអីនេះខ្ញុំមើលទៅមែនវាអាចមានព័ត៌មានដែររឿងពីបណ្ដឹងជាប្រត់ចេញអីហ្នឹងគេថារាប់ពាន់គ្រួសារហ្នឹងគឺគេមានគេចុះនៅខ្សែធំធំណានៅក្នុងតំបន់ក្បែរអង្គរហ្នឹងដែលជាបញ្ហាដែរហើយរឿងនៅនេះពងសោមរឿងតេតនឹងទេសចរដែររឿងបញ្ហាច្រើនដែលគេរកឃើញថាមានរឿងករណីបាត់អីញ៉ែល្មើសបានកើតអីមួយចំនួនតែទៅនឹងរឿងចាប់ជំនិតមនុស្សចាប់អីចឹងទៅណារត់ពន្ធមនុស្សរត់ពន្ធអីហើយការរកស៊ីកាស៊ីណូអនឡាញនេះខ្ញុំមើលទៅមានអ៊ីនផាក់អវិជ្ជមានដែរប៉ុន្តែនេះគាត់តែជាមតិខ្ញុំតែទោះបីយ៉ាងណាត្រូវគិតពីរក
មូលហេតុចម្បងនៃបញ្ហាដែរអញ្ចឹងសរុបស្ដីទៅខ្ញុំឃើញខារដ្ឋាភិបាលដូចជានៅតែចង់ការពារថាទេទេសចរហ្នឹងមានការរីកចម្រើនតួលេខគេថាឆ្នាំកន្លងមកនេះមកដល់ឥឡូវនេះវាខ្ទង់3លានទៅ4លានអ្នកមកទស្សនកិច្ចហ្នឹងក្នុងប្រទេសកម្ពុជាយើងហើយអញ្ចឹងទៅវាគេថាវានេះប៉ុន្តែក៏គេខ្ញុំមើលខ្សែអ្នកការសរសេរបរទេសឬក៏នេះគេវិភាគខាងក្រៅនេះគេថាទេសចរយើងវាតួលេខឃើញមែនខាងរដ្ឋាភិបាលរៀបការមក3 4លានអីចឹងដែរណាមែនថ្មីថ្មីហ្នឹងប៉ុន្តែវាបញ្ហាត្រង់ថាទេសចរហ្នឹងមកពីប្រទេសជិតខាងហើយអត់មានបានយកចាយវាអីទេប្រជាប្រដ្ឋនៅប្រទេសជិតខាងហ្នឹងហើយចឹងទៅវាចឹងការអ្នកខ្លះគាត់ឆ្លងកាត់ចឹងទៅហើយអ្នកដែលមិនសូវមានចាយវាព្រោះថាទេសចរកម្ពុជាយើងចំណុចខ្សោយកន្លងមកនេះគឺយើងសេដ្ឋកិច្ចយើងពឹងទៅលើចិនច្រើនពេកសូម្បីតែទេសចរហ្នឹងក៏ពឹងប្រជាប្រដ្ឋចិនដែលមានលុយមានកាក់មកទស្សនាមកលេងស្រុកខ្មែរដែរអញ្ចឹងដល់ពេលប្រជាជននៃសេដ្ឋកិច្ចចិនវាមិនសូវល្អអញ្ចឹងទៅហើយប្រជាប្រដ្ឋចិនអាចមានបញ្ហាអីទៀតដែរដោយសារមានអ្នកខ្លះថាមានបញ្ហាពីរូបភាពមិនល្អពីការប៉ះពាល់សន្តិសុខអីទៅដល់ទេសចរចិនអីចឹងទៅអញ្ចឹងទៅវាធ្វើឲ្យចំនួនទេសចរចិនហ្នឹងធ្លាក់ចឹងចុះឡើងទៅចុះទៅហើយសេដ្ឋកិច្ចយើងនេះរឿងលុយកាក់វិនិយោគអីក៏អាស្រ័យនឹងប្រទេសចិនដែរដូចនៅពងសោមអញ្ចឹងនៅពេលដែលអ្នកវិនិយោគចិនចេញទៅហើយអាចត្រឡប់មករស់ស៊ីវិញក៏មានបញ្ហាវិបត្តិរឿងអានេះរឿងសេដ្ឋកិច្ចនៅកំពង់សោមអញ្ចឹងទៅរឿងសំណង់រឿងអចលនទ្រព្យអីចឹងទៅហើយនេះទៅជាបញ្ហាដែលកើតឡើងយើងអាស្រ័យទៅនឹងប្រទេសមួយណានៃក្រុមប្រទេសមួយដូចប្រទេសចិនអញ្ចឹងទៅហេញដែរប្រទេសយើងគឺថាមានការអនុគ្រោះច្រើនពីប្រទេសលោកខាងលិចដូចជាថាសហរដ្ឋអាមេរិកឬក៏អភិអឺរ៉ុបដែលគេនៅតែជំរុញឲ្យមានការនាំចេញណារឿងវិជ្ជាភ័ណ្ឌរឿងកាត់ដេរសម្លៀកបំពាក់ឯនឹងទៅបានអញ្ចឹងវាឃើញអស់ហ្នឹងដែលរួមចំណែកក្នុងនៅក្នុងរឿងកំណើនសេដ្ឋកិច្ចនៅប្រទេសកម្ពុជាយើងហើយនៅមានការងារធ្វើអញ្ចឹងមិនអញ្ចឹងទេដែលយើងមានសន្ទុះឃើញវិនិច្ឆ័យចាក់ស្ដាយឃើញប្រជាប្រដ្ឋយើងចេះតែចេញទៅក្រៅចេញទៅបរទេសណាទៅធ្វើការចំណាក់ស្រុកធ្វើការនៅក្រៅប្រទេសណានៅថៃឡង់ជាសេនៅថៃហ្នឹងគឺថានៅតែបន្តទៅធ្វើនៅក្នុងចានដោយសារនៅប្រទេសកម្ពុជាយើងវាអាចប្រាប្រកការងារដែលមានចំនួនមួយត្រឹមត្រូវទៅបីថារដ្ឋាភិបាលថាអេមានការងារជាង 90% ប៉ុន្តែរឿងដែលមានការងារដែលថាមានចំនួនដែលត្រឹមត្រូវដែលគ្នាអាចរស់បានអាហ្នឹងវាខ្វះខាតអញ្ចឹងបាទគ្នាទៅថៃហ្នឹងទៅបីខុសទៅបីរឿងពួកលំបាកបានមិនអាចគ្នាទៅធ្វើការនឹងថៃហ្នឹងបាន300ឬក៏400ដុល្លារក្នុងមួយខែហ្នឹងទៅដើម្បីយកមកទប់ទល់ជីវភាពខ្លួនឯងផងហើយនឹងទៅដល់ក្រុមគ្រួសារនៅស្រុកខ្មែរផងបាទនេះជាអ្វីដែលខ្ញុំសង្កេតឃើញហើយកម្ពុជាយើងវាមានរឿងត្រូវទៅទេសចររឿងអចលនទ្រព្យដែររឿងធំដែរពីដើមមករឿងអចលនទ្រព្យរឿងសំណងនេះចូលរួមចំណែកខ្លាំងនៅក្នុងរឿងសេដ្ឋកិច្ចនេះប៉ុន្តែឃើញរដ្ឋាភិបាលហាក់ដូចជាបន្តនៅការប្រឹងប្រែងវិនិយោគទៅលើទិដ្ឋភាពអចលនទ្រព្យនេះរដ្ឋាភិបាលថ្មីនេះដូចជារឿងបញ្ហានៃខ្ចីលុយពីប្រទេសចិនអីចឹងទៅមករកកសាងនៃអធិដ្ឋារចនាសម្ព័ន្ធ
សង់ដូចជាព្រែកជីកណាក្នុងសង់ព្រែកជីកទៀតទៅឬក៏សង់ផ្លូវអីមួយចំនួនទៀតហ្នឹងក៏វាអាចជួយថាដែរប៉ុន្តែគ្រាន់ថាយើងនៃធ្វើវិស័យហ្នឹងភាគច្រើនយើងពឹងទៅលើវិនិយោគខាងក្រៅហើយពឹងលើរដ្ឋាភិបាលបរទេសច្រើនយើងអត់មានពឹងទៅលើគេហៅកុំនេះកុំលុយវិនិយោគរបស់យើងក្នុងស្រុកណាដែលយើងអាចធ្វើសកម្មភាពហើយវាមានសកម្មភាពបង្កើតការងារនេះបានច្រើនណាហើយវាលុយដែលយើងមានវាដើរមកនេះជាអ្វីដែលខ្ញុំសង្កេតនៅក្នុងរឿងដែលបានអះអាងនេះហើយខ្ញុំគិតថាវាមិនមែនជាវិស័យទេសចរទេដែលរួមចំណែកខ្ញុំថាប្រហែលជាវាមានសេវាវិស័យនៅក្នុងនោះវាមានសេវាមួយចំនួនដែលមានការកើនឡើងការរកស៊ីខ្លះតិចតួចបើលើថាការរកស៊ីធ្លាក់ចុះប៉ុន្តែគួរតែសិក្សាណារដ្ឋាភិបាលនៅតែអាងថាទេសចរល្អហើយបានកើនឡើងចូលរួមនៅក្នុងកំណើនសេដ្ឋកិច្ចហើយអានេះក៏នេះតែប៉ុន្តែវាគួរតែពិនិត្យមើលប្រជាប្រដ្ឋជាក់ស្ដែងណាទៅសិក្សាអំពីរឿងអនុជាក់ស្ដែងឲ្យកុំឲ្យមិនមានថាមេដឹកនាំម្នាក់ដើរទៅមើលអញ្ចឹងមែនទេត្រូវតែមាននៃក្រមសិក្សាឯករាជ្យណារដ្ឋាភិបាលត្រូវរៀនជឿរដ្ឋាភិបាលថ្មីត្រូវរៀនជឿក្រមឯករាជ្យជាចុះធ្វើកិច្ចការនឹងឲ្យពិតកត់ណាហើយកុំខ្មាស់អៀននឹងអាការរកឃើញរបស់គេនៃប្រភពនៃបញ្ហានឹងហើយយើងយកមកដោះស្រាយវាដើម្បីធ្វើឲ្យវាការដែលដោះស្រាយនឹងវាទៅបានលទ្ធផលខ្លះណាកុំឲ្យវាមកវាថាវាជ្រុលពេលរឿងនឹងវាចេះទៅយូរៗវាអាចទៅវិបត្តិវាអាចជ្រុលដំណើរក្នុងការដោះស្រាយបញ្ហានឹងបាទអរគុណលោកបញ្ញាបាទតកតងទៅនឹងបញ្ហាទេសចរនឹងដែរជាបបិសោបតខ្លួនដល់ប្រហែលខែកន្លងមកនេះខ្ញុំបានធ្វើដំណើរទៅថៃក៏ដូចជាទៅសៀមរាបនឹងយើងឃើញដូចដែលមានការលើកឡើងពីបដាវិជាប្រវត្តិមួយចំនួនមែនយើងឃើញទេសចរនៅស្រុកថៃនឹងគឺមានចំនួនច្រើនមែនតើនៅពលានជនហោះក៏ដោយនៅកន្លែងដើរកំសាន្តក៏ដោយគឺជាពិសេសគឺភ្ញៀវទេសចរចិនហ្នឹងក៏ច្រើនដែរនៅថៃហ្នឹងហើយជាក់ស្ដែងយើងទៅខាងសៀមរាបយើងឃើញមានភ្ញៀវទេសចរបរទេសយើងឃើញមានប៉ុន្តែគាត់នៅថាចំនួនគឺมันមានច្រើនដូចរយៈពេលកន្លងមកទេហើយខ្ញុំបានចូលរួមនៅក្នុងកិច្ចពិសារមួយរបស់យុវជនដែរមានក្រុមយុវជនយ៉ាងតិច3ក្រុមហ្នឹងគាត់បានលើកឡើងអំពីការធ្លាក់ចុះនៃភ្ញៀវទេសចរហើយពួកគាត់ហ្នឹងគឺជាយុវជនដែលរស់នៅក្នុងខេត្តសៀមរាបហ្នឹងបានគាត់លើកអំពីចំនួនឬក៏កម្ដាននៃភ្ញៀវទេសចរហ្នឹងគឺមានការធ្លាក់ចុះជាពិសេសគឺនៅក្នុងខេត្តសៀមរាបហ្នឹងបាទជួនទៅលោកអែមសវណ្ណរាដែលខាងធនាគារជាតិបានបញ្ជាក់តកតងទៅនឹងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រដ្ឋាភិបាលថ្មីនឹងបានជ្រោងកម្ដានសេដ្ឋកិច្ចកម្ពុជាបន្តកើនឡើងប្រមាណ 6.3% នៅឆមាសទី1ដូចខ្ញុំបានបញ្ជាក់ជូនហើយការកើនឡើងនឹងគឺការគ្រប់គ្រងចម្បងទៅលើវិស័យ2គឺវិស័យកាត់ដេរនិងវិស័យទេសចរបាទសូមគោរពអញ្ជើញលោកអាញ់សុនរាបាទជំរាបសួរលោកបញ្ញាម្សាទៀតហើយជំរាបសួរលោកសេហាជំរាបសួរប្រិយមិត្ត VOC ខ្ញុំចាប់អារម្មណ៍អ្វីដែលលោកគុលបញ្ញាលើកឡើងបាទទិដ្ឋភាពដែលមាន2នៅកម្ពុជាបច្ចុប្បន្នខាងរដ្ឋាភិបាលលើកទិដ្ឋភាពមួយថាមានការសន្ទុះសេដ្ឋកិច្ចហ្នឹងមានការឡើងច្រើនរហូតដល់6.3នៅឆមាសទី1តាម
លោកស្រីទេសាអគ្គទេសាភិបាលទីនេះគឺជាលោកជាសេរីលោកស្រីជាសេរីបន្តនៅក្នុងយន្តការនោះយើងមើលពីបរិបទរដ្ឋាភិបាលដែលលើកមុនរដ្ឋាភិបាលនាយករដ្ឋមន្ត្រីសម្ដេចសម្ដីហ៊ុនម៉ាណែតនឹងលោកលើក 16.6 ឆ្នាំហ្នឹង2024ដល់គ្រូបាទប៉ុន្តែយើងមើលរបស់ World Bank World Bank គាត់ដាក់ 6.1 ទេបាទប៉ុន្តែឥឡូវនេះយើងមើលឃើញតួលេខមួយទៀតគាត់ប្រកាសតែ 5.8 ឯដូចតួលេខគាត់ប្រកាសដើមឆ្នាំដូចលោកគុលបញ្ញាលើកឡើងអញ្ចឹងគាត់ហាក់ដូចជាចាក់ខោបន្តិចខ្ញុំអត់លើកបរិបទស្ថាប័នហិរញ្ញវត្ថុ IMF ឬក៏ ADB អីគេថាខ្ញុំលើកតែ World Bank មួយឯងហើយយើងឃើញហាក់ដូចជាមានការប្រែប្រួលអាហ្នឹងជាទិដ្ឋភាពមួយហើយខ្ញុំសាទរបើសិនបើទិដ្ឋភាពនោះវាមានការរីកចម្រើនអីអញ្ចឹងខ្ញុំសាទរប៉ុន្តែយើងប្រជាពលរដ្ឋគាត់លើកឡើងទស្សនៈមួយផ្សេងគាត់អ្នករស់នៅនៅក្នុងសង្គមព្រោះកាលណាផលិតផលជាតិសរុប GNP នឹងវាកើនអា GDP នឹងពលរដ្ឋម្នាក់ក៏វាត្រូវកើនដែរព្រោះវាជាកត្តារួមចំណែកពីពលរដ្ឋតែពលរដ្ឋយើងវាហាក់ដូចជាអត់សិនបានប្រយោជន៍ទេគាត់ហាក់ដូចជាមានផលប៉ះពាល់ចំនួនគាត់ធ្លាក់ចុះអញ្ចឹងគាត់ត្រូវរឹតបន្តឹងចំណាយទាំងអស់គ្នាឲ្យទំនិញឡើងថ្លៃអតិផរណាឡើងថ្លៃអញ្ចឹងវាកើតឡើងជាបញ្ហាមួយប្រឈមធំហើយដែលទាំងខ្ញុំនឹងគេគឺចំណាយទៅគិតបើសិនណារាល់ចំណាយរាល់ដងធ្លាប់ចាយអាណាដែលមិនចាំបាច់ទៅគិតសិនថាអាហ្នឹងចាយក៏ចាយព្រោះលុយវាថ្លៃជាងមុនលុយវាថោកជាងមុនតម្លៃទំនិញឡើងថ្លៃហើយចំណូលយើងវាអត់មានអីប្រែប្រួលទេតែអញ្ចឹងតែគិតដល់អ្នករកស៊ីទៀតរកស៊ីប្រចាំថ្ងៃទៀតគាត់ហាក់ដូចជាពិបាកជាពិសេសអ្នកដែលរកស៊ីដោយលោកគុលបញ្ញាធ្លាប់នៅភ្នំពេញហ្នឹងអ្នករកស៊ីចាប់ពីរសៀលទៅល្ងាចទៅយប់ហ្នឹងគាត់រងផលប៉ះពាល់ច្រើនណាស់បើយើងមើលទៅស្ថានភាពមានការស្ងាត់គាត់បារម្ភច្រើនហើយយើងរសៃតាក់ទងគ្នានៅក្នុងជំនួបកន្លែងអាហារពេលព្រឹកកាហ្វេកាទៀវហ្នឹងគឺគាត់លេបខាយគ្នាគាត់ធ្លាប់កាហ្វេធ្លាប់អីគាត់កាត់បន្ថយគាត់ញ៉ាំនំញ៉ាំសុយគាត់ថាឥឡូវគេហៅថារត់ធ្វើគេប្រើពាក្យមួយគេហៅថាវិចារណកម្មហិរញ្ញវត្ថុណាវិចារណកម្មហិរញ្ញវត្ថុបានថាជិះកាត់បន្ថយចំណាយអញ្ចឹងគាត់ទៅកាត់បន្ថយចំណាយដែរដើម្បីទប់អាជីវកម្មហ្នឹងហើយយើងមើលមួយទៀតកាលពីថ្ងៃទី8ខែ5ឧសភានេះរដ្ឋកាត់ការចំណាយថ្នាក់ក្រោមជាតិមិនអាចចាយវាយនៅក្នុងគេហៅថាទីក្រុងឬក៏ខេត្តមួយចំនួនដែលរដ្ឋធ្លាប់ផ្ដល់សិទ្ធឲ្យអាចចាយវាយឬក៏សម្រាប់ចាយវាយបានដោយមិនបាច់ឆ្លងមកក្រសួងសេដ្ឋកិច្ចគាត់កាត់បន្ថយអញ្ចឹងមកន័យថាមិនបានណាចំណាយរញ្ញវត្ថុឬចំណូលហ្នឹងវាហាក់ដូចជាមានបញ្ហាថយចុះអានេះជាកិច្ចការមួយដែលយើងទាំងអស់គ្នាយើងអាចពិចារណាហើយយើងយកតួលេខដែលរដ្ឋាភិបាលថាថាវាពិតប៉ុណ្ណាឬក៏ពិតប៉ុណ្ណាយើងទៀងទាត់ទាំងអស់គ្នាទៅប៉ុន្តែយើងរកតួលេខជាក់លាក់ឲ្យវាឃើញបានមានទេប៉ុន្តែយើងអាចមើលទិដ្ឋភាពបរិវត្តគេហៅថាចំណូលកើនអីកើនហ្នឹងមិនគួរកាត់បន្ថយចំណាយទេអានេះយើងនិយាយសាមញ្ញមួយអញ្ចឹងចុះជាទូទៅទី2យើងមើលអគ្គនាយកប្រធានពន្ធដារដែលគាត់ប្រកាសនៅក្នុងឆមាសទី1គាត់ថាចំណូលឆ្នាំនេះគាត់ត្រូវឆមាសទី1គាត់បាន2,000,000,000អូខេល្អបានប៉ុន្តែបើយើងធៀបឆ្នាំមុនគឺធ្លាក់ចុះអញ្ចឹងយើងគិតពីយ៉ាងណាកាលណាពន្ធវាបានពីការនាំចូលបានពីការបង់ពន្ធការរកស៊ីរបស់ប្រជាពលរដ្ឋទូទៅការនាំចេញអញ្ចឹងបើសិនថាពន្ធធ្លាក់ចុះមកន័យថាសកម្មភាពសេដ្ឋកិច្ចហ្នឹងក៏វាពាក់ព័ន្ធដែរអានេះខ្ញុំលើកទិដ្ឋភាពដែលយើងអាចពិចារណាតើវាសមស្របប៉ុណ្ណាយើងមិនហ៊ានថាម៉េចទេព្រោះយើងអត់មានតួលេខជាក់ស្ដែងទាំងខ្ញុំទាំងលោកគុលបញ្ញាពិបាករកដែរប៉ុន្តែយើងមើល
ស្ថានភាពប្រភពដែលអ្នកដែលគេហៅថាធ្វើការខាងវិស័យពាក់ព័ន្ធនឹងចំណូលជាតិហ្នឹងយើងអាចទាំងអស់គ្នាពិចារណាបានទាំងអស់គ្នាតើយើងកើនប៉ុណ្ណាបើបាន 6.3% ខ្ញុំសាទរត្រេកអអតែពលរដ្ឋហាក់ដូចជាកើនតែជាតិពលរដ្ឋអត់កើនពលរដ្ឋស្រែអញ្ចឹងអាហ្នឹងជារឿងមួយដែលខ្ញុំនៅក្នុងហ្នឹងខ្ញុំប្រស័យតាក់ទងហ្នឹងមានបញ្ហាលើកឡើងហើយរាល់ជាប្រចាំអញ្ចឹងរាល់ព្រឹកហ្នឹងជាថាអូយបាក់ណាស់រោមបានពិបាករោមក្នុងការចំណាយទំនិញឡើងថ្លៃបន្តែជាតិយើងជាប្រកាសកើនគាត់ថាកើនមិនបើគាត់អត់កើនណាអាហ្នឹងគាត់គាត់លើកឡើងព្រោះ GNP វាចេញពី GDP per capita សម្រាប់ពលរដ្ឋម្នាក់ម្នាក់ដែរអរិញជាកតារួមចំណែកមួយដែរណាយើងមិនបដិសេធទេព្រោះថាការកើនហ្នឹងវាក្រែងកើនតាម macro អា micro វាមិនកើនណាអានេះយើងពិចារណាទៅបាទអរគុណច្រើនខ្ញុំមានចំណាប់អារម្មណ៍ប៉ុណ្ណឹងបាទអរគុណអរគុណលោកអែនសវណ្ណរាបាទចង់លើកជាទស្សនវិជ្ជាមួយទៀតចង់សួរទៅបញ្ជាក់ទៅលោកអែនសវណ្ណរាដែលកន្លងមកមានការលើកឡើងអំពីការបែងចែកផលទុនអំពីការកំណើននៃសេដ្ឋកិច្ចហ្នឹងគឺមិនបានស្មើគ្នាជាពិសេសបញ្ហាមួយគឺតកតងទៅនឹងគម្លាតនៃអ្នកមាននិងអ្នកក្រនៅកម្ពុជារបស់យើងច្រើនហើយមានការលើកឡើងថាភាគច្រើនផលកើននៃសេដ្ឋកិច្ចហ្នឹងគឺមកចំណែកធំណានោះគឺបានទៅលើអ្នកមានឬក៏អ្នកដែលមានរបររស់ស៊ីនឹងធំដុំក្តោបក្តាប់សេដ្ឋកិច្ចនៅកម្ពុជារបស់យើងជុំវិញទិដ្ឋភាពហ្នឹងតើលោកអានវណ្ដាក៏សម្គាល់យ៉ាងម៉េចដែរបាទបាទអរគុណលោកសេហាកន្លែងហ្នឹងក៏វាជាសំណួរហ្នឹងវាពាក់ព័ន្ធនឹងសំណួរដែលលោកលើកមុនពាក់ព័ន្ធអ្វីដែលខ្ញុំលើកកន្លងមកហ្នឹងដែរបើនិយាយថាចំនួនវាកើនតែអ្នកដែលទទួលបានផលច្រើនហ្នឹងឧទាហរណ៍ខ្ទង់តែ 20% ឯងតែពលរដ្ឋ 80% ទៀតក៏រត់ទៅទទួលបានផលចំនួននៃការកើនហ្នឹងទេអញ្ចឹងបើយើងគិតអា GNP អាចំនួនជាតិសរុបហ្នឹងគិតទៅវាឧទាហរណ៍តាអ្នកដែលវិនិយោគនៅក្រៅប្រទេសក៏យើងបោកចូលអ្នកដែលវិនិយោគក្នុងប្រទេសយើងក៏យើងបោកចូលហើយជនបរទេសមកវិនិយោគគេថាវិនិយោគគិនបរទេសក៏យើងបោកចូលដែរតែទុនដែលគាត់បានហ្នឹងគាត់បានយកមកចាយវានៅក្នុងស្រុកប្រមាណទេហើយម្យ៉ាងទៀតទំនិញដែលយើងនាំចេញយើងអត់ស្ូវផលិតចេញពីទំនិញដែលយើងមានវត្ថុធាតុដើមខ្លួនឯងទេវត្ថុធាតុដើមទៀតច្រើនដែលយើងនាំចូលពីខាងក្រៅអញ្ចឹងយើងត្រូវចាយលើអាថ្លៃដើមនៃវត្ថុធាតុដើមអញ្ចឹងបានន័យថាទុនដែលដកពីផលចំណេញកម្ពុជាយើងអាចបានត្រឹមកម្លាំងពលកម្មថ្លៃឈ្នួលពន្ធតិចតួចអញ្ចឹងអាលុយដែលបានហ្នឹងគាត់ហូរចេញទៅក្រៅប្រទេសវិញចំណុចមួយចំណុចទៀតអ្នកដែលទទួលបានផលទុនច្រើននៃការលូតលាស់ការរីកចម្រើននៅក្នុងស្រុកជាវិនិយោគិនក្នុងស្រុកជាពលរដ្ឋខ្មែរយើងសួរថាគាត់អាចចាយវាយមកគ្រួសារនឹងគាត់អាចអស់$10,000ក្នុងមួយខែទេប្រហែលជាមិនដល់ទេហើយលុយដែលគាត់ចាយវាយភាគច្រើននឹងគាត់ទិញសម្ភារៈទទួលទានឡើងគាត់ទៅទិញពីក្រៅប្រទេសមកអញ្ចឹងអាការចាយរំលែកសាយវាយលុយដែលគាត់ចូលនឹងចរន្តទីផ្សារកម្ពុជាយើងវាហាក់ដូចជាតិចពេកតែនេះជាផលមួយដែលធ្វើឲ្យពលរដ្ឋដែលរោគចំណូលប្រចាំថ្ងៃតិចតួចហ្នឹងកាន់តែពិបាកនឹងទទួលបានបើយើងមើលបាទហ្នឹងយើងមើលអញ្ចឹងកម្រិតហ្នឹងធ្វើឲ្យកម្រិតរវាងអ្នកមាននិងអ្នកក្រនៅកម្ពុជាហ្នឹងវាហាក់ដូចខុសគ្នាកាន់តែធំទៅធំទៅអញ្ចឹងហើយយើងអាចឆ្លោះប្រចាំងពលរដ្ឋកម្ពុជាយើងហេតុអីបានមានចំណាក់ស្រុកច្រើនយើងអាចមើលរត់ទៅថៃយើងអាចខ្ទង់ជិត2លានអីខ្ទង់2លានប៉ុណ្ណឹងបើយើងថាផ្លូវការ1លានចុះ
1លាន2សែនប៉ុន្តែអាក្រៅផ្លូវការនោះទៀតបាទនេះចំណុចមួយចំណុចមួយទៀតយើងលុបលើកជាហៅថាចងល់សាមញ្ញមួយពាក់ព័ន្ធទៅនឹងការប្រើប្រាស់របស់របរប្រចាំថ្ងៃការប្រើប្រាស់សម្ភារៈជាប់ខ្លួនយើងសួរថាសម្ភារៈណាមួយដែលកម្ពុជាយើងផលិតបានវាតិចពេកវាអត់សឹងទៅអត់មានបាទអញ្ចឹងសូមតែអាវពាក់នៅខ្លួនខ្ញុំក៏អាវជំទិញអត់មានផលិតផលខ្មែរដែរអញ្ចឹងយើងសួរថាតើខ្មែរយើងបានចំណូលប៉ុណ្ណាក្របខណ្ឌប៉ុណ្ណានៃការរីកចម្រើននេះអានេះជាកត្តាមួយដែលពលរដ្ឋយើងអាចបានផលលៀតឬក៏បានការទទួលនៅការវិវត្តការរីកចម្រើនសេដ្ឋកិច្ចប្រមាណទេអានឹងហាក់ជំរុញឲ្យអ្នកនយោបាយអ្នកដឹកនាំធ្វើការគិតពិចារណាថាព្រោះមកជំរុញកត្តាផលិតកម្មក្នុងស្រុកហ្នឹងឲ្យបានច្រើនរកវិធីសាស្ត្រកាត់បន្ថយភាពអត់ការងារធ្វើនៅក្នុងកម្ពុជាបានច្រើនទៅតាមជាយើងអាចកាត់បន្ថយកម្រិតរវាងអ្នកមាននិងអ្នកក្របានច្រើនបានមិនដូចនោះទេវានៅតែអូវឡាយហើយទោះឲ្យសង្គមយើងអត់មានតុល្យភាពទេអាចបាត់លំនឹងក្នុងការដឹកនាំអាចប្រឈមបញ្ហាច្រើននៅថ្ងៃអនាគតបាទយើងមានចំណាប់ប្រព័ន្ធអរគុណបាទអរគុណលោកអានស្វាន់រ៉ាបាទជូនទៅលោកបញ្ញាតិចទៀតជុំវិញសំណួរដែលនេះដែរអំពីការបែងចែកផលនៃកម្ដានសេដ្ឋកិច្ចលោកបញ្ញាមើលឃើញយ៉ាងម៉េចដែរបាទសូមជួយបាទតាមពិតទៅបើសិនជារដ្ឋនឹងគាត់មានវិនិយោគនេះមានថវិកាខ្លួនឯងនៅក្នុងថវិកាជាតិទីហោខាងទីថារចនាសម្ព័ន្ធតាមពិតដូចវិនិយោគទីថារចនាសម្ព័ន្ធជាច្រើនដែលកំពុងថាមានផែនការធ្វើផ្លូវជាតិធ្វើអានេះធ្វើបលាយណាធ្វើប្រជាជាតិដើមឬក៏ធ្វើទីថាមួយចំនួនហ្នឹងបើសិនជាលុយក្នុងស្រុកហើយយើងមានអ្នកវិនិយោគក្នុងស្រុកហើយយើងប្រើពលកម្មអ្នកជំនាញកម្មករជំនាញក្នុងស្រុកបានច្រើននិយាយចំនៅក្នុងប្រទេសជាច្រើនគេធ្វើអញ្ចឹងដែររដ្ឋបង្កើនចំណាយអញ្ចឹងទៅបង្កើនវិនិយោគទេថារចនាសម្ព័ន្ធហ្នឹងក៏បង្កើតឲ្យប្រជាពលរដ្ឋមានចំណូលមានបានលុយមកគាត់ចាយណាចាយទៅរដ្ឋក៏បានពន្ធដារមកបានចំណូលវិញអញ្ចឹងវាវិលទៅវិលមកវាល្អវាធ្វើឲ្យសេដ្ឋកិច្ចវិញបានដើរដែរគុំឲ្យវាដូចថាវាទៅយើងរស់ស៊ីប្លែកខ្លះវាដូចទៅគេងប្រវាញ់ឧទាហរណ៍ខាងអាចណាទ្របគេថាវាពេលខ្លះរស់ស៊ីដូចទៅគេងប្រវាញ់គេថាគាត់ថាចង់ទិញដីបានមួយថោកម្មអីចឹងទៅទុកលក់ឡើងថ្លៃចឹងវាគាត់ថាវាបានអានេះទៅលើអ្នកដែលមានទុនហ្នឹងរកទៅចំណេញចឹងទៅណាគាត់ពេលខ្លះក៏ខាតចឹងទៅខាតឡុងចុងច្រើនចឹងទៅបានគេថាម៉េចបានគេថាវានៅក្នុងគេហៅអត់បែងចែកនៃការងារបង្កើតការងារទេគឺគ្រាន់តែថាទិញទុកទិញផ្ទះទុកដើម្បីចំណេញទិញដីទុកចំណេញឬមិនចំណេញខាតអត់មានលុយចំណូលខាតអញ្ចឹងអាលបអាវាអញ្ចឹងអាស្រ័យអញ្ចឹងគឺថាវាមិនជួយសេដ្ឋកិច្ចខ្លាំងទេប៉ុន្តែតើបញ្ហាដូចទេថារចនាសម្ព័ន្ធអញ្ចឹងរឿងធំធំយើងពាក្យច្រើនពឹងលុយចិនហើយលុយចិនពាក្យច្រើននៅកន្លែងណាក៏ដូចកន្លែងណាដែរគឺថាអ្នករស់ស៊ីខាងវិយោគចិនវាមានតក្កិននឹងខាងរដ្ឋាភិបាលព្រោះអ្នករស់ស៊ីចិនស្ថិតនៅក្រោមរដ្ឋាភិបាលចិនទាំងសឹងតែទាំងអស់ណាមិនអាចមានឯករាជ្យឬក៏រស់ស៊ីដោយខ្លួនឯងហ្នឹងគឺតិចណាស់ណាហើយដល់ពេលជាផ្សេងនៅខាងខេត្តរាជាសម្ព័ន្ធអញ្ចឹងទៅគេច្រើនជឿអនុវត្តគោលនយោបាយដែលបញ្ជូនអ្នកជំនាញការអីមកធ្វើការនៅក្នុងប្រទេសដែលអ្នកវិយោគនៃរកស៊ីរបស់ចិនគេមកធ្វើកិច្ចការងារខាងទីថារចនាសម្ព័ន្ធនឹងធ្វើផ្លូវធ្វើអីចឹងទៅចឹងទៅអ្នកនៅក្នុងស្រុកនោះមានការងារផលប្រយោជន៍មានការងារនៅក្នុងគម្រោងវិនិយោគនឹងវាតិចណាស់ហើយមិននៅកម្ពុជានៅប្រទេសជាច្រើនចឹងគឺថាចិនក៏ធ្វើយ៉ាងហ្នឹងគឺថាបានផលទៅសេដ្ឋកិច្ច
ចែកផលសេដ្ឋកិច្ចកំណើនសេដ្ឋកិច្ចវាមិនសូវបានល្អទេដោយសារអ្នករស់ស៊ីហ្នឹងគាត់យកប្រជាជនគេមកហើយប្រជាជនគេវាអាចចាយវាបានខ្លះដែរប៉ុន្តែគាត់ថាចំណូលប្រជាពលរដ្ឋខ្មែរហ្នឹងវាមិនសូវច្រើនអញ្ចឹងទៅពេលខ្លះគ្នាអញ្ចឹងឯងបានជាឃើញឥឡូវនេះវាគាត់ចំណាក់ស្រុកចំណាក់អីដោយសារវាអត់មានការងារនៅក្នុងប្រទេសទោះបីយើងថាឯងមានវិនិយោគហេដ្ឋារចនាសម្ព័ន្ធពីដើមមកសម័យដើមមកវាថាប្រត់វិនិយោគលើធ្វើផ្លូវជាតិធ្វើប្រេជីអីដូចចេះណាគឺថាស្រូបការងារច្រើនប៉ុន្តែដូចអាទំហំនឹងវាអត់មានលឿអាទំហំនៃស្រូបអ្នកមកធ្វើការនឹងប្រមាណពាន់ប្រមាណម៉ឺនប្រមាណសែកអ្នកអាហ្នឹងឯងតែជួយបើសិនអត់មានទេបានតែ100ប៉ុន្មានអីអ្នកនឹងធ្វើកិច្ចការនោះវាម្យ៉ាងដែរឥឡូវវាបច្ចេកវិទ្យារឿងទំនើបផងអញ្ចឹងទៅរឿងអស់នេះគេគួរគិតគូរអំពីរឿងការបែងចែកផលតាមរយៈឲ្យពួកគាត់មានការងារធ្វើឲ្យបានច្រើនអញ្ចឹងទៅវាជួយដែរព្រោះហ្នឹងវាអាចបែងចែកតាមរយៈមានការងារធ្វើហ្នឹងហើយការរស់ស៊ីឲ្យប្រជាប្រដ្ឋខ្មែរយើងនៅក្នុងវិស័យកសិកម្មហ្នឹងច្រើនអញ្ចឹងប៉ុន្តែបញ្ហាធៀបកសិកម្មវាអត់ទាន់បានជាការផលិតដែលមានលក្ខណៈគួរប្រកែកប្រគួតប្រជែងរឿងតម្លៃឬអីទៅនាំចេញទៅទីផ្សារព្រោះខាងរដ្ឋាភិបាលអាណត្តិថ្មីនេះហាក់ដូចជាលើកក្នុងវិស័យនឹងដែរថាប្រងបកកើអ្នកជំនាញអីតាមឃុំតាមអីមានមន្ត្រីអីចឹងប៉ុន្តែរឿងនេះដូចជានៅក្នុងអតិភិបប៉ុន្តែដូចជាមិនសូវទៅមុខរឿងធំនៅការផលិតក៏សំខាន់ដែរផលិតប៉ុន្តែផលិតឲ្យបានតម្លៃមួយដែលវាអាចប្រកួតទីផ្សារអន្តរជាតិឲ្យមានគុណភាពហ្នឹងអាហ្នឹងត្រូវរដ្ឋាភិបាលត្រូវគិតគូរហ្នឹងមែនទែនហើយក្នុងវិស័យកសិកម្មនេះនៅប្រទេសណាដូចប្រទេសណានៅក្នុងសម័យទំនើបនេះរដ្ឋដើរតួនាទីជួយជំនិចណាគេហៅថាអបឋមទុនណានៅក្នុងការជួយក្នុងវិស័យហ្នឹងដើម្បីធ្វើឲ្យតម្លៃធ្វើឲ្យការនាំចេញនេះវាទៅរួចតែមិនអត់មានការអបជួយជ្រោមជែងពីរដ្ឋទេគឺពិបាកណាស់ឲ្យកសិករធ្វើដើម្បីទៅផលិតដើម្បីទៅយកទំនិញគាត់ដែលមានគុណភាពមួយដែលមានតម្លៃមួយទៅគួរប្រជែងនេះប្រកាសជាមិនសូវបានជោគជ័យតោះរដ្ឋជួយសម្រួលមានតាំងពីការរៀបចំមានអាចទៅធានារ៉ាប់រងទាំងអីទៀតគេថាកិច្ចការហ្នឹងគេប្រឹងធ្វើហើយអញ្ចឹងបានជារឿងកសិកម្មនៅប្រទេសមួយហ្នឹងគេមានការនៃរៀបចំគោលនយោបាយហ្នឹងគឺមិនឲ្យទីផ្សារសេរី 100% ទេគឺថាគេត្រួតពិនិត្យណាគេយកលេសជឿថាផ្លាច់គុណភាពប៉ះពាល់សុខភាពគេអញ្ចឹងនាំបន្លែនាំសាច់អីចូលអញ្ចឹងដើម្បីនៅការពារបើនាំចេញបានណាទៅតម្រូវតាមគុណភាពប្រទេសដែលគេចង់បានខ្វះខាតហ្នឹងទៅក្នុងវិស័យមួយស្រូវហើយយើងជាការយើងថាចង់ធ្វើទីផ្សារសេរីវិស័យកសិកម្មជាមួយនឹងប្រកួតជាមួយចិនជាមួយឥណ្ឌាអត់ទៅរួចទេព្រោះប្រទេសអស់នោះគឺរឿងកសិកម្មគេខ្លាំងណាស់គេផលិតចេញគឺថាខ្លាំងដូចជាស្រូវដូចជាស្អីស្អីសាច់អីហ្នឹងខ្លាំងណាស់ថោកទៀតអញ្ចឹងទៅបានជារឿងដែលយើងវិស័យកសិកម្មនេះបីលើកឲ្យមានការងារធ្វើវិស័យឲ្យបានតម្លៃរឿងសំខួរហ្នឹងមានប្រទេសលោកខាងលិចឯងពួកហ្នឹងគេពួកហ្នឹងក៏មានវិស័យកសិកម្មល្អដែរហ្នឹងបច្ចេកវិទ្យាគេរត់គេជួយច្រើនប៉ុន្តែទោះបីណាវាមានមុខផលិតផលកសិកម្មខ្លះដែរពួកគាត់អត់មានណាគាត់ត្រូវការយកពីស្រុកខ្មែរទៅអញ្ចឹងទៅឬក៏នៅពីប្រទេសមួយចំនួនហ្នឹងអញ្ចឹងទៅយើងទីផ្សារហ្នឹងមកធំទៅតែទៅធ្វើការមិនជាមួយពួកប្រទេសលោកស្រីហ្នឹងដើម្បីឲ្យគេបើកទីផ្សាររឿងកសិកម្មយើងឲ្យមានលក្ខណៈគេហៅថាស្តង់ដារមួយដែលអាចទទួលអាហ្នឹងបានយើងជួយបានច្រើនក្នុងការបែងចែកផលនៃចំណូលសេដ្ឋកិច្ចហ្នឹងតែយើងនៅក្នុងរឿងកើតមែនប៉ុន្តែកើតដោយរឿងកាស៊ីណូចំណូលរឿងហ្នឹងគឺថា
ឬក៏រឿងមួយចំនួនដែលវាដូចថាវាតាក់ទិនរឿងកំណើតហ្នឹងមែនវាតាក់ទិនរឿងការកេងប្រវ័ញ្ចវាចំណេញច្រើនទៅលើក្រុមមួយអីចឹងណាហ្នឹងគឺថាមិនសូវបានផលនៅក្នុងការបែងចែកកំណើនសេដ្ឋកិច្ចហ្នឹងទេសំខាន់គឺត្រូវឲ្យមានការងារធ្វើឲ្យការងារហ្នឹងដែលមានទទួលបានប្រាក់ចំណូលហ្នឹងវាសមរម្យណាដែលរួចបានដែលរដ្ឋបានកំណត់នៅក្នុងយោចំណូលនៃប្រាក់ខែអបអបរមានោះឬក៏ការនៃបានទទួលបានផលនៃពីអ្វីដែលគាត់បានខិតខំធ្វើបាទបាទអរគុណលោកបញ្ញាបាទអរលោកសិននេះកញ្ញាយើងចូលទៅដល់ការពិសារទៅលើប្រធានបទរបស់យើងគឺការយល់ឃើញអំពីវេទនាំខ្លាំងនិងប្រជាធិបតេយ្យបាទវាគ្មិនមានលោកកុលបញ្ញាលោកជាទីប្រឹក្សាអង្គការ Conference ហើយនិងលោកខែមសវណ្ណរាលោកជាអ្នកស្រាវជ្រាវនិងជាអ្នកវិភាគនយោបាយបាទសំណួរជូនទៅលោកបញ្ញាថាតើលោកយល់មើលឃើញយ៉ាងដូចម្ដេចដែរដែលមានការសិក្សារកឃើញថាប្រជាពលរដ្ឋភាគច្រើននៃប្រទេសដែលកំពុងអភិវឌ្ឍមានការគ្រប់គ្រងទៅលើមេដឹកនាំដែលខ្លាំងបាទផ្ទុយពីប្រទេសដែលអភិវឌ្ឍហ្នឹងគឺប្រជាពលរដ្ឋហ្នឹងគាត់មិនមានការគ្រប់គ្រងខ្លាំងទៅលើមេដឹកនាំដែលខ្លាំងទេបាទអញ្ចឹងសូមគ្រប់ជើងលោកបញ្ញាបាទបាទអរគុណរឿងនេះគឺការរកឃើញថ្មីៗការស្រាវជ្រាវនឹងរបស់គេហៅ International Idea ហ្នឹងគឺថាជាស្ថានមួយអន្តរជាតិដែលគេជួយគ្រប់គ្រងរឿងប្រជាធិបតេយ្យណាហើយជាស្ថានហ្នឹងរបៀបគេហៅថាវាពាក់កណ្ដាលដែលមានការចូលរួមគ្រប់គ្រងពីរដ្ឋាភិបាលនៃប្រទេសមួយចំនួនហើយនឹងអង្គការឯករាជ្យអ្នកជំនាញការដែលគេទទួលចំជាស្ថានហើយជាស្ថានតែងគាត់សិក្សាវាតម្លៃពីរឿងប្រជាធិបតេយ្យប៉ុន្តែរឿងថ្មីថ្មីនេះខ្ញុំឃើញមានការសិក្សាមួយតទៅនឹងរឿងមានដឹកនាំខ្លាំងហើយនឹងប្រជាធិបតេយ្យនេះហើយអ្វីដែលគួរចាប់អារម្មណ៍ដោយលោកសិហាបានលើកឡើងហ្នឹងគឺថាសំណួរនេះខ្ញុំមើលនៅក្នុងរបាយការណ៍ហ្នឹងគឺថាហេតុអីបានជាហ្នឹងវាប្រទេសណីគឺក្រឃើញថាប្រទេសដែលមានលក្ខណៈគេហៅថាមិនប្រជាធិបតេយ្យល្អប្រសើរហ្នឹងឬក៏ប្រទេសដែលកំពុងអភិវឌ្ឍហ្នឹងមិនសូវមានគេហៅថាមិនសូវមានអានេះជីវភាពល្អហ្នឹងគឺថាប្រជាពលរដ្ឋចេះតែគ្រប់គ្រងមានដឹកនាំតែខ្លាំងណាមានដឹកនាំខ្លាំងមានដឹកនាំដែលគេហៅគាត់មិនសូវយកចិត្តដាក់រឿងការគ្រប់សិទ្ធិគាត់មិនសូវយកចិត្តដាក់រឿងការធ្វើវិមជ្ឈការគាត់មិនយកចិត្តដាក់ទៅលើរឿងការចូលរួមគាត់មិនយកចិត្តដាក់ទៅលើរឿងពហុភាពអីទេហើយមិនយកចិត្តដាក់ទៅលើរឿងការគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទេគឺថាប្រើ strong leader គេច្រើនគេថាគាត់យកអំណាចរបស់គាត់នៅបានពីការបោះឆ្នោតមួយក្តីឬក៏បានពីការតែងតាំងអីហ្នឹងគាត់ប្រើអំណាចហ្នឹងដោយគេហៅបែបផ្ដាច់ការឬក៏ប្រើអំណាចវាហួសហេតុជ្រុលណាដោយពីអំណាចហ្នឹងប៉ុន្តែប្រជាពលរដ្ឋនៅទីនៅប្រទេសក៏ក្នុងប្រទេសដែលមានប្រជាធិបតេយ្យតិចហ្នឹងតែរកឃើញគឺថាភាពច្រើនគាត់ពេញចិត្តគឺថាចង់ 50% ជាងហើយដែលមានការពេញចិត្តណាប៉ុន្តែក្នុងហ្នឹងមានមួយចំនួនណានោះគឺថាពេញចិត្តខ្លាំងទៀតណារហូតដល់ពេញចិត្តនឹងចង់ពេញចិត្តខ្លាំងមែនតើចង់ចិត្ត 20%
ពេញចិត្តខ្លាំងហើយខ្លាំងមែនទែនណាហើយប្រមាណ 30% នេះក៏ពេញចិត្តខ្លះពេញចិត្តអីជាមធ្យមមួយទេប៉ុន្តែទោះបីណាវាជាង50%ទៅពេញចិត្តសំណួរសួរថាបានគាត់អញ្ចឹងហើយគេប្រកគឺប្រជាប្រដ្ឋនៅក្នុងប្រទេសដែលមានលក្ខណៈប្រជាធិបតេយ្យមានការវិវត្តភាគច្រើនគឺថាគេអត់នេះទេគេអត់ឲ្យតម្លៃគេអត់មានអាខែ favor ពេញចិត្តគ្រប់គ្រងមានដឹកនាំខ្លាំងក្នុងប្រទេសគេទេគឺគេចង់បាននៃដំណើរការប្រជាធិបតេយ្យនឹងមានដឹកនាំដែលគ្រប់សិទ្ធិគេសេរីភាពគេនឹងអញ្ចឹងសំណួរហេតុបានវាអញ្ចឹងហេតុបានជាមានដឹកនាំខ្លាំងនឹងប្រទេសតែត្រីក្រខ្លះហើយនឹងប្រជាប្រដ្ឋនៅក្នុងតិចក្រប្រទេសមានលក្ខណៈប្រជាប្រតិចតែតិចនេះវាគាត់គ្រប់គ្រងអញ្ចឹងហើយជារឿងកត្តានឹងប្រវត្តិសាស្ត្រដែរពិសោធន៍ប្រវត្តិសាស្ត្រណានៅក្នុងប្រវត្តិសាស្ត្រមកគឺថាគាត់មិនទាន់ជួបតែរឿងដែលមានដឹកនាំខ្លាំងអញ្ចឹងណាមិនពិតថាមិនទាន់មានពិសោធន៍នៅក្នុងរឿងដំណើរការបែបប្រជាធិបតេយ្យហ្នឹងឬក៏គាត់មិនទាន់ពីថាប្រទេសគាត់មិនទាន់វិវត្តទៅដល់ដំណើរការបែបប្រជាធិបតេយ្យហ្នឹងឲ្យបានត្រឹមត្រូវមួយដែលប្រជាពលរដ្ឋហ្នឹងគឺថាចង់បាននេះគឺថាប្រវត្តិសាស្ត្រនឹងកើតមកទៅមានបញ្ហាសង្គ្រាមអស្ថិរភាពវិញទៅហើយមានបេតមេដឹកនាំខ្លាំងហ្នឹងចេញមកតតល់ធ្វើសង្គ្រាមធ្វើអីចឹងទៅណាហើយមានលក្ខណៈជាតិនិយមជាតិអីចឹងទៅដើម្បីការពារផលប្រយោជន៍នៃប្រទេសហ្នឹងចឹងវាត្រូវការមេដឹកនាំខ្លាំងចឹងផៃជាប្រវត្តិសាស្ត្ររបស់គាត់ហ្នឹងក៏បញ្ហាដែរនៅក្នុងប្រទេសមួយមួយហ្នឹងអាចជាវប្បធម៌ខាងនយោបាយដែរវប្បធម៌នយោបាយហ្នឹងវាអាចនៅក្នុងប្រទេសហ្នឹងគឺថាកសាងឡើងដោយតែគេហៅថាប្រព័ន្ធបែបនយោបាយផ្ដាច់ការចឹងទៅម្ល៉េះមនុស្សគេថាជោគជាប់នៅរឿងហ្នឹងមិនដែរបានមានវប្បធម៌នៃការចូលរួមការសន្តានាណាមានសហគមន៍អីភាសាគ្នាអីនេះជាបញ្ហាដែររឿងវប្បធម៌នយោបាយហ្នឹងហើយការអប់រំការផ្សព្វផ្សាយហ្នឹងក៏ជាផលប៉ះពាល់ខ្លាំងដែរការអប់រំជាការអប់រំនៅក្នុងសាលាក្តីអប់រំនៅតាមគ្រួសារក្តីគឺថាมันបានផ្ដល់តម្លៃនៃការចូលរួមភាសាគ្នាទីជែកគ្នានេះគឺថាប្រើតែអំណាចគឺថានៅក្នុងគ្រួសារគឺថាឪដឹងថាមានកូនពុនណាអាចមកទីជែកវិញ្ញាណអីបានគ្មានការបើកទីជែកគ្នាអីយកមតិភាគច្រើននេះអត់ទេគឺថាប្រើអំណាចចំណងអ្នកណាមានសាច់ដុំខ្លាំងនៅក្នុងផ្ទះខ្លាំងចឹងទៅណាគឺអីបានតាមចិត្តហើយការអប់រំក្នុងសាលាក៏អញ្ចឹងក៏មានជាបញ្ហាដែរគឺថាយើងបកើតការវិភាសាគ្នាការអប់រំបែបជាតកតៃការគ្រប់សិទ្ធិនឹងឲ្យបានត្រឹមត្រូវប្រព័ន្ធសុបផ្សាយហ្នឹងប្រព័ន្ធសុបផ្សាយរឿងធំមួយដែរណាប្រព័ន្ធសុបផ្សាយហ្នឹងក៏អាចជាកត្តាដែលធ្វើឲ្យប្រជាប្រដ្ឋនៅក្នុងប្រទេសហ្នឹងគឺថាមានការយល់ច្រឡំពីរឿងសិទ្ធិសេរីភាពហើយនឹងមេដឹកនាំផ្ដាច់ការអញ្ចឹងក្រុមមេដឹកនាំផ្ដាច់ការហ្នឹងគាត់ប្រើប្រព័ន្ធសុបផ្សាយហ្នឹងដើម្បីជាឃោសនាឲ្យខ្លួនហ្នឹងមើលទៅវាអស្ចារ្យអច្ឆរិយៈអីចឹងទៅវាអាចធ្វើឲ្យប្រជាប្រដ្ឋមានជំនឿទៅលើអ្វីដែលផ្សាយហ្នឹងដែរហើយជាបញ្ហាដែរហើយរឿងមួយទៀតដែលសំខាន់គឺប្រហែលជារឿងសេដ្ឋកិច្ចដែររឿងសេដ្ឋកិច្ចនៅក្នុងប្រទេសនឹងក្តីសេដ្ឋកិច្ចក្នុងគ្រួសារក្តីក្នុងម្នាក់ៗក្តីវាអត់មានស្ថិរភាពចឹងទៅជាការថ្មីយើងថាពេលក្រគេឲ្យតិចតួចមកចេះតែគិតថាវាអ្នកនោះស្អីអស្ចារ្យណាតាមហើយអ្នកឲ្យនោះស្អីថាអានឹងយោងទៅតាមមេដឹកនាំខ្លាំងនឹងថាបានចូលរួមជួយយ៉ាងនេះទៅហើយ
ហ្នឹងប្រហែលជាអាចឲ្យខ្លួនកំដែបងបានបងពុនទៅរត់ទៅអីហ្នឹងគិតថាគេជួយហ្នឹងគេថាមិនដឹងថាលុយហ្នឹងមកពីណាហើយគាត់ថាគេបានលុយមកគេជាប្រាប់ទៅលុយគេបានមកគាត់មិនដឹងថាដាក់សំណួរទៅសួរវិញថាលុយគេបានមកពីណាមិនមកជួយយើងយើងកំពុងអត់ណាយើងទទួលទេយើងចិត្តទួលទៅហើយខ្លួនឯងកំដែបងពុនម្លបងអីទៅក៏គិតថារឿងហ្នឹងវាជារឿងអស្ចារ្យសម្រាប់ខ្លួនឯងការរស់នៅស្ថិរភាពក្នុងរឿងសេដ្ឋកិច្ចពីក្រីក្រនៅវាអាចជាបញ្ហាដែរណាវារឿងហើយនៅក្នុងប្រទេសទាំងមូលនេះគឺថាមានបញ្ហាសេដ្ឋកិច្ចនឹងវាមិនមានស្ថិរភាពអីនេះក៏ជាផលប៉ះពាល់ដែលធ្វើឲ្យប្រជាពលរដ្ឋនឹងគឺថាគ្រោះឃើញថាមានមេដឹកនាំខ្លាំងទេអាចធានាបាននៅការនៃឲ្យសេដ្ឋកិច្ចនឹងជួយខ្លួនបានល្អប្រសើរឬក៏មានស្ថិរភាពបានញ៉ាំបានអីឆ្អែតចឹងណាជឿចឹងដែរដោយសារមេដឹកនាំខ្លាំងនោះមិនជឿទៅលើដំណើរការទេប៉ុន្តែជឿមានដំណងខ្លាំងនឹងអាចជួយបែងចែកផលអីឲ្យមកយើងអីចឹងខ្លះចឹងទៅជួយលុយជួយកាក់ចឹងទៅប៉ុន្តែគាត់ថាមានដឹកនាំនឹងយកលុយពីណាបាក់ពីណាអីអត់ដឹងអត់សួរទេណាហើយចឹងការមានដឹកនាំនឹងអួតអះអាងពីអ្វីលុយខ្លួនឯងរកបានមកនឹងដែលអត់មានស្បើកព័ត៌មានហោហ្នឹងក៏វាជាប្រត់ជឿថាលុយនឹងប្រហែលជាលុយគេរកបានដោយខ្លួនគេឬយ៉ាងម៉េចឬក៏ទទួលស្គាល់ថាគេឲ្យតែមេដឹកនាំរដ្ឋថៃបាល់នេះបានលុយមានអីតាមចិត្តដែលខ្លួនអាចមានណាយកលុយរត់យកលុយអីចាយតាមចិត្តនោះវាអាចជាបញ្ហាដែលមានផលប៉ះពាល់ដែលធ្វើឲ្យប្រជាពលរដ្ឋនឹងនៅតែមានជំនឿថាមេដឹកនាំខ្លាំងហ្នឹងគឺជាអ្វីដែលខ្លួនទុកចិត្តមានទំនុកចិត្តណាអាចជួយឲ្យប្រទេសឲ្យខ្លួនបានមានជីវភាពល្អសុខសាន្តបាទនេះជាអ្វីដែលខ្ញុំពិភាក្សាក្រៅប៉ុន្តែនេះជាគួរពិចារណាដែរអំពីរឿងហ្នឹងនៅក្នុងប្រទេសកំពុងអភិវឌ្ឍឬក៏ប្រជាតៃតិចនឹងប្រជាប្រដ្ឋនៅតែមានចំនួនលើមានងងខ្លាំងហ្នឹងបាទអរគុណលោកបញ្ញាលោកអែនសវណ្ណរាមានអ្វីបន្ថែមជំនាញការរកសិក្សារកឃើញថាប្រជាប្រដ្ឋភាគច្រើននៃប្រទេសដែលកំពុងអភិវឌ្ឍហ្នឹងមានការគ្រប់គ្រងមានងងខ្លាំងដែលផ្ទុយពីប្រទេសដែលមានការអភិវឌ្ឍដែលប្រជាប្រដ្ឋរបស់គេហ្នឹងគឺគេមិនគ្រប់គ្រងតែលើមេដឹកនាំខ្លាំងមេដឹកនាំខ្លាំងដោយលោកបញ្ញាលើកឡើងថាមេដឹកនាំខ្លាំងហ្នឹងគឺគាត់យកអំណាចប្រមូលផ្ដុំនៅអំណាចរបស់ខ្លួនគាត់ប្រើអំណាចរបស់គាត់ហ្នឹងមានឥទ្ធិពលទៅលើស្ថាប័នអីផ្សេងផ្សេងជាដើមនៅក្នុងប្រទេសហ្នឹងបាទអញ្ចឹងសូមអញ្ជើញលោកអែនសវណ្ណរាបាទបាទខ្ញុំក៏បានបញ្ជាក់លោកបញ្ញាគាត់បានលើកច្រើនហើយបាទខ្ញុំក៏លើកបញ្ជាក់រឿងនៅក្នុងយន្តការបញ្ជាតំដៃជាគោលការណ៍បើយើងមើលទៅវាមានយន្តការច្រើនបើយើងនិយាយមានងំខ្លាំងដែរប្រទេសកំពុងអភិវឌ្ឍមានការឲ្យតម្លៃប្រជាពលរដ្ឋឲ្យតម្លៃជាងនៅក្នុងប្រទេសអភិវឌ្ឍប្រជាពលរដ្ឋនៅក្នុងប្រទេសអភិវឌ្ឍគេទទួលបាននៅគេហៅថាសិទ្ធិគ្រប់គ្រាន់សិទ្ធិទាំងមូលដ្ឋានគ្រឹះទាំង5សិទ្ធិស៊ីវិលសិទ្ធិសេដ្ឋកិច្ចសិទ្ធិនយោបាយសិទ្ធិសង្គមបបធរហ្នឹងគាត់បានពេញគាត់បានពេញអញ្ចឹងគាត់មានសិទ្ធិនៅក្នុងការបញ្ចេញគាត់ទទួលបានការអប់រំគ្រប់គ្រាន់គេគាត់ជុលគាត់មិនផ្ដោតសំខាន់ទៅលើតម្លៃជាបុគ្គលទេគាត់ផ្ដោតសំខាន់តម្លៃជាប្រព័ន្ធដោយប្រទេសសហរដ្ឋអាមេរិកយើងអាចមើលទោះបុគ្គលណាមួយឡើងជាប្រធានបដីមិនសំខាន់បានប្រព័ន្ធអំណាចទូទៅពលរដ្ឋទូទៅគេដើរទៅហើយគេសម្រេចទាំងអស់គ្នាព្រោះតែបុគ្គលដែលតំណាងហ្នឹងក៏មានសិទ្ធិសម្រេចដោយឈលលើស្មារតីឆន្ទៈបងពលរដ្ឋបន្ទាប់ពីស្មារតីឆន្ទៈពលរដ្ឋគាត់អាចដកសេចក្តីទុកចិត្តវិញតាមរយៈការទូញញាត់បន្ទោសឬក៏ដកសេចក្តីទុកចិត្តឲ្យគាត់
លៀនឡើងពីអំណាចប៉ុន្តែប្រទេសកំពុងអភិវឌ្ឍឬក៏ជាទូទៅប្រទេសដែលងើបចេញពីគំរិះហ្នឹងអត់ដែលចេញផុតពីគេហៅថាដានគំរិះទេនៅយោកំអែលគំរិះហ្នឹងមកប្រតិបត្តិច្រើនដូច្នេះធ្វើឲ្យពលរដ្ឋបាត់សិទ្ធិទេហើយសិទ្ធិអំណាចប្រជាធិបតេយ្យថាពលរដ្ឋអំណាចនៅក្នុងដៃវាលែងមានហើយដោយសារស្ថាប័នទាំង3អត់អាច challenge អត់អាចប្រឈមគ្នាជួយគេហៅថាទាមទារឬក៏រំលឹកដល់ស្ថាប័នដឹកនាំមេដឹកនាំនយោបាយហ្នឹងឲ្យអនុវត្តសិទ្ធិពលរដ្ឋទេអញ្ចឹងអានេះជាការពិតជាការឆ្លើយតបទៅក្នុងសង្គមជាក់ស្ដែងហើយយើងមើលប្រទេសច្រើនដែលកំពុងអភិវឌ្ឍហ្នឹងបើយើងនិយាយនៅក្របខ័ណ្ឌតំបន់អាស៊ានហ្នឹងវាច្រើនណាស់ហើយសិទ្ធិដែលយន្តការទូទៅគឺថ្នាក់ដឹកនាំឬក៏អ្នកដឹកនាំខាងហ្នឹងគាត់គៀងគរអំណាចផ្ដល់ផលប្រយោជន៍ទៅក្រុមបពុះច្រើនជាងផលប្រយោជន៍ជាតិដែលធ្វើឲ្យពលរដ្ឋដែលជាសមាជិកជាតិហ្នឹងអាចសកម្មប្រយោជន៍ច្រើននេះអានេះជាក្តីកង្វល់នៅក្នុងសង្គមប្រជាធិបតេយ្យហើយសង្គមទូទៅដែលយើងកំពុងឈានទៅនេះតែយើងធូរអត់បានទេយើងកន្លែងនេះយើងបារម្ភឲ្យពលរដ្ឋបារម្ភខ្លាចរហូតរាល់ថ្ងៃបច្ចុប្បន្នគ្រាន់តែបញ្ចេញទស្សនៈសិទ្ធិមួយចំនួនគាត់លែងហាមាត់ហើយជាងអ្នកនៅក្រៅប្រទេសគាត់មានសិទ្ធិច្រើនតែអ្នកនៅក្នុងប្រទេសមានការលំបាកខ្ញុំក៏មានការលំបាកដែរតែចេះតែគេហៅថានិយាយបានហ្វ្រេមកម្រិតណាមួយដើម្បីឲ្យយុវជនក្រោយហ្នឹងគាត់អាចមានស្មារតីខ្លះនៅក្នុងការគិតពិចារណាផលប្រយោជន៍រួមហើយកត្តាសំខាន់ដែលធ្វើឲ្យពលរដ្ឋនៅក្នុងប្រទេសអភិវឌ្ឍកំពុងអភិវឌ្ឍនេះដែលឲ្យតម្លៃលើអ្នកដឹកនាំខាងទីព្រោះគាត់ខ្វះលទ្ធភាពរស់គាត់ខ្វះស្ថានភាពសេដ្ឋកិច្ចរស់ឲ្យដោយគេហៅថាត្រឹមត្រូវសុចរិតឬគេហៅថាទៀងត្រង់គាត់ពិបាករស់ដោយសារការប្រកួតប្រជែងខ្វះយុទ្ធសាស្ត្រសង្គមគាត់អត់សូវមានគេថាទទួលផលលៀបស្មារតីគ្នាទេឬគាត់បានផលប្រយោជន៍តាមគេថាសក្តិភពទេគាត់ដែលទទួលបានទេគាត់ខំយ៉ាងម៉េចគាត់បាត់ផលប្រយោជន៍គាត់បាត់អាសិទ្ធិរបស់គាត់នឹងគាត់បាត់អស់ហើយគាត់លែងសូវមានអានេះជាកង្វល់មួយដែលយើងឃើញប្រទេសអភិវឌ្ឍមានភាពរីកចម្រើនល្អជាងប្រទេសកំពុងអភិវឌ្ឍដោយសារពលរដ្ឋភាគច្រើនគេជាអ្នកគេថាស្វ័យសម្រេចដល់ពលរដ្ឋនៅក្នុងប្រទេសកំពុងអភិវឌ្ឍផ្ដេកផ្ដួលទៅលើអ្នកដឹកនាំយើងហៅថាមានដឹកនាំខ្លាំងហ្នឹងបាទអានេះជាអ្វីដែលយើងសង្កេតឃើញហើយរួមទាំងកម្ពុជាយើងផងដែរបើយើងមើលទៅបាទអរគុណច្រើនបាទលោកសាហាបាទអរគុណលោកអានសវណ្ណរាបាទជាប់សំណួរប្រហាក់ប្រហែលគ្នានឹងមួយទៀតទៅជូនលោកអានសវណ្ណរាដែរដែលការសិក្សានឹងក៏បានរកឃើញថាភាគច្រើននៃជនជាតិដើមជនជាតិភាគតិចនៃប្រទេសដែលកំពុងអភិវឌ្ឍនឹងក៏មានការគ្រប់គ្រងមេដឹកនាំខ្លាំងដែរបើទោះបីជាពួកគាត់នឹងធ្លាប់មានការរងការគាបសង្កត់ពីរដ្ឋាភិបាលនៃមេដឹកនាំខ្លាំងឬក៏មេដឹកនាំបដិការនឹងក៏ដោយបាទអញ្ចឹងតើលោកយល់ឃើញយ៉ាងដូចនេះសូមជឿបាទបាទអរគុណកិច្ចការនេះវាពាក់ព័ន្ធគ្នាត្រង់ថាប្រជាពលរដ្ឋដែលនៅតំបន់គេហៅថាជនជាតិភាគតិចជាច្រើនជាទូទៅតំបន់នៅជនបទរៀងដាច់ស្រយាលការទទួលបាននៅគេហៅថាការចែកផលលៀបជាតិហ្នឹងអត់ត្រូវបានពេញលេញដូចអ្នកនៅទីប្រជុំជនទេទី1ទី2ការយល់ដឹងកម្រិតភាសាគាត់ហ្នឹងគឺមានតិចភាសាជាតិក៏មានតិចអញ្ចឹងគាត់ពិបាកនឹងទទួលបានព័ត៌មានណាហើយនៅក្នុងគណៈពេលដែលប្រទេសកំពុងអភិវឌ្ឍភាគច្រើននៅអនុវត្តទម្រង់គេហៅថាទោះបីជាប្រកាន់ទម្រង់ប្រជាធិបតេយ្យប៉ុន្តែគេហៅថាដាននៃការដឹកនាំបែបកុម្មុយនីស្ត
យើងឆ្លុះបញ្ចាំងតាមប្រព័ន្ធផ្សព្វផ្សាយប្រព័ន្ធផ្សព្វផ្សាយជាហៅថាជាមេធាងមួយសំខាន់ស្វែងបាត់តែវាមិនមែនជាសាខាទី4នៃអំណាចទាំង3ទេវាមិនអាចវាអត់មានចែងច្បាស់លាស់ប៉ុន្តែអត្តពលខ្លាំងនៅក្នុងការផ្ដល់ចែករំលែកជូនព័ត៌មានផ្ដល់សិទ្ធិឲ្យពលរដ្ឋហ្នឹងគាត់ជាអ្នកដើរតួនាទីចលករជួរមុខហើយបើសិនបាទប្រព័ន្ធផ្សព្វផ្សាយគាត់បាត់អាស្មារតីនៃក្រុមព័ត៌មានហើយបដូលព័ត៌មានហ្នឹងគាត់ដើរតួនាទីគ្រាន់តែហៃអើលើកជើងអ្នកនយោបាយទោះបីជាអ្នកហ្នឹងខុសក៏នៅហៃអើដែរដូចយើងមានរឿងនិទានរឿងធនញ្ជ័យអញ្ចឹងយើងអាចជ័យឆ្លាក់ទៅក៏ហៃអើដែរអាហ្នឹងគឺសង្គមជាតិមានការលំបាកហើយយើងមើលនៅក្នុងសង្គមកម្ពុជាយើងអាចឆ្លងប្រចាំទិដ្ឋភាពមួយប្រជាពលរដ្ឋអាចមើលឃើញអស់លោកអ្នកស្ដាប់ប្រិយមិត្តអ្នកស្ដាប់អាចពិចារណាបានឧទាហរណ៍ថាការបោះឆ្នោតនៅតំបន់ខេត្តដែលមានមួយអាសនៈយើងមើលភាគច្រើនគាត់ឲ្យតម្លៃទៅលើគណៈបកកណ្ដាលអំណាចឈ្នះគណៈបកផ្សេងមិនអាចប្រគល់ប្រជែងបានទេហេតុអីដោយសារប្រជាពលរដ្ឋឲ្យតម្លៃលើមេដឹកនាំខាងនេះអានេះជាទិដ្ឋភាពជាក់ស្ដែងនៅកម្ពុជាដោយនៅមណ្ឌលគិរីនៅវងសាមកាលពីមុនមានមួយអាសនៈអញ្ចឹងឥឡូវវាកើនណាបាទ3អាសនៈមណ្ឌលគិរីបច្ចុប្បន្ននឹងឬអាណិតអនុមសនៈអាសនៈនេះច្រើនគឺថ្នាក់ដឹកនាំគណៈបកកណ្ដាលយោបានទាំងអស់នេះជាកិច្ចការមួយដែលយើងសង្កេតឃើញហើយដែលការគេហៅថាការចែករំលែកឬក៏ការផ្សព្វផ្សាយបជ្រាបព័ត៌មានចំណេះដឹងផលប្រយោជន៍ទៅដល់ប្រជាពលរដ្ឋឬក៏ជនជាតិភាគតិចនៅតំបន់រៀងឆ្ងាយដាច់ស្រយាលនឹងពិបាកនឹងទៅដល់នេះជាកិច្ចការព្រឹត្តិការណ៍ជាក់ស្ដែងគឺចេញកត្តាកលិសសំខាន់គឺប្រព័ន្ធផ្សព្វផ្សាយហើយបើយើងមើលប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមានតិចសម្លេងដូច VOC conference នឹងគឺសង្គមស៊ីវិលនឹងមានតិចហើយផ្សាយបានវិសាលភាពមិនបានពេញប្រទេសទៀតហើយ speed internet ដែលយើងប្រើប្រាស់នឹងគឺមានកម្រិតមែនទែនឯកឡើងខ្លាំងនៅទៅវល់ខ្ញាល់ទៅណាទេអានឹងខ្លាំងប៉ះអានឹងយើងទូស្គាល់ទិដ្ឋភាពពិតហើយដូចជា VOA ក៏តិចអាស៊ីសេរីកម្ពុជាឯនឹងមានវាតិចពេកកន្លែងនេះវាត្រូវមានឧទាហរណ៍ថាបណ្ដាញសុខស្រាយព័ត៌មានយើងមានជាងប្រមាណពាន់នឹងដាក់ឯងយ៉ាងតិចក៏បាន100ស្ថាប័នសារព័ត៌មានឲ្យវាជ្រាបពេញប្រទេសនេះវាអត់ទេហើយអ្នកដែលហ៊ាននិយាយតិចតួចតាមគេហៅថាបណ្ដាញសង្គមបណ្ដាញផ្សព្វផ្សាយតាមបណ្ដាញសង្គម Facebook មួយចំនួនដែលហ៊ានលើកឡើងទឹកពិតហ្នឹងរងការបដិងបាត់ញុះញង់ចាប់ដាក់ពុកយើងឃើញជាក់ស្ដែងអញ្ចឹងអាចទទួលបានផលជាក់ស្ដែងសម្រាប់ជនជាតិនៅតំបន់ដាច់ស្រយាលកាន់តែខ្សត់ទៅអានេះជាទឹកពិតដែលយើងឃើញអាហ្នឹងជាក្តីបារម្ភធំសម្រាប់ពលរដ្ឋកម្ពុជានៅក្នុងសង្គមបែបប្រជាធិបតេយ្យបែបកម្ពុជាបាទអរគុណបារម្ភអារឿងបែបកម្ពុជានឹងណាបាទអរគុណច្រើនបាទអរគុណអរគុណលោកអែនសានរ៉ាហើយលោកបញ្ញាមានអ្វីបន្ថែមដែលរកឃើញថាជនជាតិដើមភាគតិចហ្នឹងជនជាតិភាគតិចហ្នឹងភាគច្រើនគាត់គ្រប់គ្រងមេដឹកនាំខ្លាំងដែរចំពោះប្រទេសដែលកំពុងអភិវឌ្ឍនោះបាទបាទប្រទេសដែលមានលក្ខណៈប្រជាធិបតេយ្យតិចឬក៏កំពុងអភិវឌ្ឍក្រីក្រហ្នឹងគេឆ្ងល់ដែរជនជាតិភាគតិចហ្នឹងដូចនៅអ៊ីរ៉ាក់គេហៅជនជាតិខឺតនៅសម័យស្ដាំហ៊ូសែនគាត់ធ្វើបាបគាត់គៀបសង្កត់មែនទែនប៉ុន្តែពេលមកសម័យឥឡូវនេះគេទៅសម្ភាសគាត់ទៅសួរមតិគាត់នៅតែយល់ឃើញគាត់ចង់បានអនុញ្ញាតមានដឹកនាំខ្លាំងសម្រាប់គ្រប់គ្រងតំបន់គាត់នៅតែយល់ឃើញថាមានដឹកនាំខ្លាំងគឺជារឿងដែលចាំបាច់សម្រាប់គ្រប់គ្រងតំបន់គាត់អីហ្នឹងតែគាត់អត់
អត់ចាញ់ពីរឿងអាពីរឿងអារកប្រជាធិបតេយ្យការគ្រប់សិទ្ធិសេរីភាពវិញហើយទោះបីយើងមើលទៅអន្តរជាតិនេះនេះគេជាអ្នកសោរដោយសាររដ្ឋាភិបាលមានដឹកនាំប្រជាការនៅអ៊ីរ៉ាក់ក្នុងសម័យនោះតែគេស្កត់ពួកគាត់ខ្លាំងមែនទែនណាទៅធ្វើកັບសម្លាប់តែនឹងដែលគេគិតថាវាហើយជាមានរឿងដូចលោកអង្គសវណ្ណរាបានលើកឡើងមួយចំនួនដែរប៉ុន្តែរឿងនេះគឺថាគេកំពុងសិក្សាបន្តទៀតដែរវារឿងមិននៅអ៊ីរ៉ាក់នៅប្រទេសច្រើនណាស់នៅអាហ្វ្រិកអ៊ីស្រាអែលអូននៅសេនេច្រើនណាស់ហើយខុសពីប្រទេសខាងសេរីខាងវិជាតតៃដែរជំនឿភេតតិចហ្នឹងគឺថាគេមិនគ្រប់ត្រួតទេមេដឹកនាំខ្លាំងគេថាគេចង់បានមេដឹកនាំណាស់ដែលគេថាមានលក្ខណៈជាស្រ័យគ្រប់សិទ្ធជំនឿភេតតិចណាស់ច្រើនបែរថាពួក progressive ពួកមានលក្ខណៈជឿនលឿនដូចនៅអាមេរិកចឹងគឺថានៅពេលត្រាំគាត់និយាយថាគាត់ចង់ខ្លាយទៅជា strong man គាត់ចង់ស្រ័យចង់ខ្លាយទៅជា strong leader មេដឹកនាំខ្លាំងពួកគាត់គិតថាមេដឹកនាំខ្លាំងបានដោះស្រាយបញ្ហាអាមេរិកបានណាទប់ទល់នឹងពួកអន្តោប្រវេសន៍ពួកអីប៉ុន្តែយើងមើលទៅគឺថាពួកជនជាតិភេតតិចភាគច្រើនស្បែកខ្មៅស្បែកគេអត់សូវ control គាត់ទេមានខ្លះណាប៉ុន្តែមិនភាគច្រើនគឺថាភាគច្រើនអត់ control គាត់ទេគេគិតថាវាត្រូវការនឹងមានដំណើរការជាតិតៃអញ្ចឹងភាគច្រើនគាត់ទៅបោះឲ្យគណៈបកមេដឹកនាំបេតិកជនគណៈបកជាតិតៃវិញណាជាជនជាតិភេតតិចហ្នឹងហើយនៅប្រទេសអឺរ៉ុបអញ្ចឹងដែរគេថាជនជាតិភេតតិចហ្នឹងភាគច្រើនគេទៅគ្រប់គ្រងខាងមេដឹកនាំដែលគេមានលក្ខណៈ progressive មានលក្ខណៈទន់ភ្លន់បើមានការចូលក្រុមគ្រប់សិទ្ធណាគេអត់ចង់បានមេដឹកនាំខ្លាំងទេនេះដែលវាហាក់ដូចជាវាជាចំណុចមួយដែលនឹងគេត្រូវបន្តការសិក្សាដែរណាពីរឿងហ្នឹងប៉ុន្តែរឿងអ្វីដែលខ្ញុំបាននិយាយខាងដើមថាវាដូចជនជាតិដូចជាប្រភេទច្រើនដែរវាដំណើររឿងប្រវត្តិសាស្ត្ររបស់គាត់ឬក៏ការអប់រំឬក៏វប្បធម៌នយោបាយហើយការផ្សព្វផ្សាយការអប់រំអីហ្នឹងគឺថាប្រហែលជាគាត់ទទួលឥទ្ធិពលហ្នឹងគាត់នៅតែក្នុងនៃការរស់នៅផងគាត់ហ្នឹងគាត់ជួបតែរឿងតែថាត្រូវការមានមេដឹកនាំខ្លាំងនឹងដើម្បីឬក៏នៅក្នុងគ្រួសារត្រូវមានមេដឹកនាំត្រូវតែមានមេគ្រួសារខ្លាំងណាស់ដើម្បីធ្វើឲ្យគ្រួសារនោះវាបានល្អប្រសើរអីចឹងទៅមកពីតោះនឹងដែរវាជាទាញគាត់នៅតែមានជំនឿថាត្រូវការមានមេដឹកនាំប្រទេសខ្លាំងមួយណាគាត់មានជំនឿអញ្ចឹងហើយគាត់មិនសូវហើយជាគាត់មិនសូវមានជំនឿទៅលើស្ថាប័នប្រជាធិបតេយ្យដែរចុងក្រោយពេលដែលវាមានការគៀបសង្កត់ពេកទៅវាពិបាកនឹងប្រើប្រាស់ស្ថាប័នប្រជាធិបតេយ្យដោយតឡាកាយគេថាគាត់វាអស់សង្ឃឹមពេលប្រើប្រាស់ស្ថាប័នហ្នឹងទៅវាអត់ជោគជ័យហើយស្ថាប័នតឡាកាហ្នឹងជាស្ថាប័នដែលតំណាងការពារប្រជាធិបតេយ្យសិទ្ធិរបស់ប្រជាពលរដ្ឋប៉ុន្តែវាបែរជាទៅជាប្រើប្រាស់ប្រព័ន្ធហ្នឹងទៅវាមិនជោគជ័យវាស៊ីសងនឹងមេដឹកនាំរដ្ឋាភិបាលឬកណ្ដាលខ្លាំងទេដែលអាចធ្វើឲ្យគាត់អាចដោះស្រាយបញ្ហាគាត់បានណាបើថាប្រព័ន្ធប្រជាធិបតេយ្យហ្នឹងគេថាវាមិនអាចដោះស្រាយហើយមេដឹកនាំហ្នឹងបើថាគាត់អាចមានឥទ្ធិពលបានគាត់អាចមកជួយការពារគាត់អីវិញបានទាំងទៅណាព្រោះមិនអាចមានអ្នកណាអាចការពារគាត់ព្រោះគាត់វាជនជាតិភេតតិចហើយគាត់វាល្ងីអីចឹងទៅអញ្ចឹងប្រហែលជានៅក្នុងប្រទេសក្រីក្រប្រទេសប្រជាធិបតេយ្យមិនល្អប្រសើរហ្នឹងប្រជាពលរដ្ឋជនជាតិភេតតិចនឹងគ្នាល្ងីណាវាល្ងីនៅក្នុងដំណើរការនៃការប្រើប្រាស់ឬក៏ភាពថាមិនគេថាមិន
ន្ទុកចិត្តនឹងស្ថានភាពរបស់ហ្នឹងគឺថាมันអាចมันអាចពឹងពាក់ឲ្យបាននៅក្នុងស្ថាប័ននានានៅក្នុងសហគមន៍ឬក្នុងប្រទេសគាត់ហ្នឹងហើយគាត់ងាកទៅរកទៅពឹងមេដឹកនាំខ្លាំងទៅបីមេដឹកនាំខ្លាំងហ្នឹងជាតំណាងពួកគាត់ក្តីឬក៏ណាក្តីដែលអាចមកការពារគាត់បានបាទនេះជាអ្វីដែលការមើលឃើញរបស់ខ្ញុំបាទពីរឿងចែកវិលផលនៃការសិក្សានេះបាទអរគុណលោកបញ្ញាពេលវេលារបស់យើងក៏បានចាប់ដល់ទីបញ្ចប់ដែរហើយសូមជូនសំណួរចុងក្រោយជូនទៅលោកបញ្ញាតើអ្វីទៅជាទំនាក់ទំនងរវាងមេដឹកនាំខ្លាំងនិងប្រជាធិបតេយ្យបាទសូមលោកមេត្តាជួយសង្ខេបខ្លីផងបាទសូមអញ្ជើញបាទមេដឹកនាំខ្លាំងហើយប្រជាធិបតេយ្យវាបើនៅក្នុងបរិបទ2គេអាចនិយាយខុសគ្នាវាបើនៅក្នុងបរិបទនៃដំណើរការដែលមានលក្ខណៈប្រជាធិបតេយ្យណាឬក៏ប្រជាធិបតេយ្យវាទន់ខ្សោយក្នុងបរិបទបែបហ្នឹងគឺទំនាក់ទំនងរវាងប្រជាធិបតេយ្យនិងមេដឹកនាំខ្លាំងវាមានលក្ខណៈអវិជ្ជមានខ្លាំងណាអវិជ្ជមានគឺថាវាមានមិនអាចវិជ្ជមានបានទេគឺថាមេដឹកនាំខ្លាំងហ្នឹងវាទៅជាក្នុងន័យដូចខ្ញុំនិយាយខាងដើមនេះគឺថាក្នុងន័យគាត់ប្រើប្រាស់អំណាចនឹងពោះហេតុពេករំលោភអំណាចផ្ដាច់ការគឺថាប្រើនៃវិធីសាស្ត្រនៃថាធម្មចការនៃអំណាចនឹងឬក៏ពាក្យខ្មែរយើងនយោបាយយើងប្រើភាសាហៅប្រមូលផ្ដុំអំណាចណាមជ្ឈការអំណាចក៏អត់បែងចែកក៏ធ្វើវិមជ្ឈការទេហើយมันមានការគ្រប់សិទ្ធมันមានការគ្រប់ប្រព័ន្ធនៃការត្រួតពិនិត្យអំណាចអីទេគឺហើយនឹងការនេះមានការទទួលខុសត្រូវចំពោះមុខឯណាទេគឺថាធ្វើអីបានតាមចិត្តគឺថាគណនេយ្យភាពมันមានការខ្វះខាតនៃគ្រឿងគណនេយ្យភាពมันជឿឲ្យមានពហុបកអីទេពហុភាពអីក្នុងការចូលរួមអីទេនេះជានៅក្នុងបរិបទពាក្យប្រជាធិបតេយ្យហើយនឹងមានអ្នកនាំខ្លាំងហើយនៅក្នុងបរិបទដែលមានលក្ខណៈប្រជាធិបតេយ្យល្អប្រសើរការគ្រប់សិទ្ធិមនុស្សនឹងក្នុងបរិបទបែបហ្នឹងគឺថាវាអវិជ្ជមានមានអ្នកនាំខ្លាំងហ្នឹងគឺថាមានលក្ខណៈអវិជ្ជមានប៉ុន្តែបើនៅក្នុងប្រទេសនៅក្នុងបរិបទនៃប្រជាធិបតេយ្យប្រទេសប្រជាធិបតេយ្យវិញតំណែងក្នុងនេះគេពាក្យថា strong leader ហ្នឹងគឺថាវាផ្ទុយអ្វីដែលគេយល់គឺនិយាយពីអ្នកដែលគេថាមានការអនុវត្តច្បាប់ទម្លាប់នឹងបានត្រឹមត្រូវតាមនីតិរដ្ឋណាគឺថាយកការនិញប្រើប្រាស់តាមនីតិរដ្ឋណាវាមានច្បាប់ទម្លាប់ហើយបរិថាគេនឹងប្រើប្រាស់ស្ថាប័នប្រជាធិបតេយ្យស្ថាប័នអីទាំងអស់ដើម្បីការពារផលប្រយោជន៍និងសិទ្ធិរបស់ប្រជាពលរដ្ឋនឹងគឺថាមានដំណងខ្លាំងហើយខិតខំរកនិញដោះស្រាយក្នុងវិស័យសេដ្ឋកិច្ចចំណូលអីការងារអីទៅប្រជាប្រដ្ឋបានច្រើនមានការទួសត្រូវចំពោះប្រជាប្រដ្ឋច្រើនហ្នឹងគឺថាគេនិយាយពីមេដឹកនាំខ្លាំងនៅក្នុងដំណើរការទំនាក់ទំនងជាមួយប្រជាប្រដ្ឋនៅក្នុងបរិបទនៃស្ថានភាពនៃប្រទេសដែលមានលក្ខណៈប្រជាប្រដ្ឋការគ្រប់សិទ្ធិអញ្ចឹងវាមើលទៅបើនិយាយពីមេដឹកនាំខ្លាំងនៅក្នុងបរិបទប្រជាប្រដ្ឋហ្នឹងគឺថាហាក់ដូចជាទំនាក់ទំនងវាវិជ្ជមានច្រើនវិជ្ជមាននៅក្នុងទស្សនៈរបស់អ្នកប្រជាប្រដ្ឋគឺថាមើលឃើញវិជ្ជមានក្នុងន័យតែកត់នឹងការអនុវត្តនីតិរដ្ឋអីទេឬក្នុងន័យការពាសិទ្ធរបស់ពួកគាត់ហ្នឹងទាំងសិទ្ធជនជាតិទៀតតិចក្តីទៀតច្រើនក្តីគឺថាក្នុងន័យអញ្ចឹងហើយរឿងនេះដែលគេរកឃើញថា strong leader គឺថាក៏មានលក្ខណៈចាស់ថាគណៈនយោបាយនឹងរឹងមាំនៃការទទួលខុសត្រូវគឺថាហ៊ានដូចនៅជប៉ុនអញ្ចឹងណាពាក្យនេះគឺថាពេលធ្វើខ្លួនឯងធ្វើខុស
លៀនលែងបងលៀនលែងពីតំណែងអីចឹងគេនៅអានឹងគឺគេចាប់ទុកដូចស្រង់លីដឺអីគឺថាមានលក្ខណៈទូខុសត្រូវខ្ពស់ណាហ៊ានហ៊ានដែលញ៉ាលះបង់ទួនទីអំណាចរបស់ខ្លួននៅពេលដែលខ្លួនធ្វើអីថាមិនបានផលប្រយោជន៍ទៅប្រជាប្រដ្ឋអញ្ចឹងអានឹងក្នុងបរិបទប្រជាប្រដ្ឋគឺថាជាមេដឹកនាំខ្លាំងដែរណាប៉ុន្តែបើនៅក្នុងប្រទេសស្ទេចខ្សោយវិញគេហៅថាមេដឹកនាំគាត់ថាមេដឹកនាំខ្សោយវិញអានេះតែជាបញ្ហាដែរនេះក្នុងគេហៅថាទស្សនៈខុសគ្នានៅក្នុងបរិបទ2ហ្នឹងបាទបាទអរគុណលោកបញ្ញាជូននីតិចុងក្រោយទៅលោកអែនវ៉ាន់រ៉ាយល់ឃើញអំពីទំនាក់ទំនងរវាងមេដឹកនាំខ្លាំងនិងប្រជាធិបតេយ្យនេះបាទសូមអញ្ជើញបាទហើយខ្ញុំគ្រាន់តែលើកបន្ថែមព្រោះលោកបញ្ញាបានលើកច្រើនហើយខ្ញុំគ្រាន់ថាបញ្ជាក់ថាភាពខ្លាំងឬក៏ទំនាក់ទំនងរវាងមេដឹកនាំខ្លាំងនិងប្រជាធិបតេយ្យហ្នឹងវានិយាយសាមញ្ញគឺផ្អែកទៅលើរបៀបរបបបែបផែននៃការអនុវត្តអំណាចរបស់អ្នកដឹកនាំហើយនឹងគេហៅថាភាពធន់នៃស្ថាប័នប្រជាធិបតេយ្យដោយសំខាន់ទៅលើស្ថាប័ន3ដែលសំខាន់ស្ថាប័ន3ដែលមានគេហៅថាតុល្យភាពអំណាចអាចត្រួតពិនិត្យឆែកត្រួតពិនិត្យឡើងវិញស្ថាប័ននីតិបញ្ញត្តិប្រតិភិហើយនឹងស្ថាប័ននីតិប្រតិបត្តិរដ្ឋាភិបាលនៅស្ថាប័នតុលាការនឹងអាចមានតុល្យភាពអំណាចប៉ុន្តែបើនៅក្នុងប្រទេសប្រជាធិបតេយ្យដូចកម្ពុជាដែលមានតុល្យភាពនេះគឺពិបាកនឹងគេហៅថាទទួលបានអត្ថប្រយោជន៍ខាងប្រជាធិបតេយ្យហើយនៅពេលដែលបើសិនជាស្ថាប័ន3នឹងមានតុល្យភាពអំណាចត្រង់ត្រូវជាមួយនឹងការដឹកនាំរឹងមាំអាចបន្ថែមទៅលើយន្តការប្រជាធិបតេយ្យនឹងវាអាចជួយឲ្យបែបផែនប្រជាធិបតេយ្យអនុវត្តបានល្អសង្គមនេះទទួលបានប្រយោជន៍ច្រើនសម្រាប់ប្រជាពលរដ្ឋបន្តែមកគ្រប់គ្រងអត់បានវារុញអាសង្គមនេះទៅជាសង្គមបែបផ្ដាច់ការណាបែបផ្ដាច់ការបែបគេហៅថាបំផ្លាញគុណតម្លៃប្រជាធិបតេយ្យទៅវិញបាទនេះជាភាពមួយដែលយើងប្រឈមហើយនៅក្នុងនេះយើងអាចពិនិត្យមើលទៅលើស្ថាប័នមួយចំនួនដោយពាក់ព័ន្ធលោកពលបញ្ញាលើកឡើងគណៈនៃភាពតួក៏ត្រូវនឹងតែរួមមានតម្លាភាពផងអានឹងជាកិច្ចការមួយដែលសំខាន់ដែរអ្នកដឹកនាំខ្លាំងគួរតែគេហៅថាមានតម្លាភាពក្នុងសកម្មភាពនិងការសម្រេចចិត្តហើយដោយឧទាហរណ៍បញ្ហាការលើកឡើងតំបន់អភិវឌ្ឍន៍ត្រីកោនតែបើមានតម្លាភាពមានគណនេយ្យភាពចេញមកបកស្រាយបុយោគជាប្រវត្តិជុលច្រើនមិនត្រូវគេហៅថាប្រើយន្តការមួយចំនួនចាប់អានឹងអត់ល្អទេខ្ញុំអត់គ្រប់គ្រងទេយន្តការនឹងភាពរឹងមាំរបស់សម្បត្តិនឹងយើងមើលអាសម្បត្តិ3យើងទៅជានីតិរដ្ឋអញ្ចឹងអានេះបញ្ហាមួយទៀតគឺបញ្ហានីតិរដ្ឋតែយើងមាននីតិរដ្ឋត្រឹមតែដូចគេបានលើកឡើងថាតើគោលការណ៍ច្បាប់នឹងបំរាមផលប្រយោជន៍រួមឬក៏ដើម្បីប្រយោជន៍បុគ្គលក្រុមអ្នកនយោបាយមួយក្រុមអានឹងយើងអាចមើលឃើញថាជានីតិរដ្ឋតតែបំរាមផលប្រយោជន៍រួមច្បាប់នឹងបំរាមសេចក្តីត្រូវការពលរដ្ឋជាធំជាចម្បងហើយឲ្យមានការចូលរួមពីប្រជាពលរដ្ឋបាទនឹងជាកិច្ចការមួយចាំបាច់បើអត់ពលរដ្ឋចូលរួមក៏អត់អាចបង្ហាញពីយន្តការឬកថាភាពខ្លាំងរបស់អ្នកដឹកនាំនៅក្នុងសង្គមប្រជាធិបតេយ្យឲ្យពលរដ្ឋអត់ទទួលបានផលទេអានេះដែលយើងមើលឃើញអញ្ចឹងអ្វីដែលសំខាន់គឺវាពាក់ព័ន្ធទៅនឹងគោលការណ៍នៃអ្នកដឹកនាំបើអ្នកដឹកនាំខ្លាំងគ្រប់តាមគោលការណ៍ច្បាប់អានឹងសង្គមមានការរីកចម្រើនហើយបើស្ថាប័នប្រជាធិបតេយ្យនឹងគាត់មានភាពធន់បានថាគាត់ខ្លាំងអញ្ចឹងភាពធន់វាពាក់ព័ន្ធតាំងពីសង្គមស៊ីវិលបែបព័ន្ធតាំងពីការបោះឆ្នោតដោយសេរីយុត្តិធម៌ចិត្តអមវាមានច្រើនបាទហើយបើសិនបើយើងកន្លែងអស់នឹងវាខ្វះខាតមិនអញ្ចឹងអាភាពខ្លាំងរបស់អ្នកដឹកនាំក៏អត់សូវមានតម្លៃដែរ
ភាពខ្លាំងរបស់អ្នកដឹកនាំគឺផ្ដល់តម្លៃទៅលើប្រជាពលរដ្ឋដែលជាម្ចាស់អំណាចពិតប្រាកដជាអ្នកបម្រើសេវាសាធារណៈដល់ពលរដ្ឋពិតប្រាកដមិនបម្រើសេវាសម្រាប់បពួកក្រុមខ្លួនទេអាហ្នឹងដែលយើងហៅថាភាពខ្លាំងពិតប្រាកដណាប៉ុន្តែដោយសារតែនៅក្នុងបរិបទនេះដែលយើងនិយាយភាពខ្លាំងហ្នឹងច្រើនតែបដោតក្នុងន័យមួយថាអ្នកដឹកនាំខ្លាំងបែបផ្ដាច់ការទេបាទហើយកាលណាមកសង្គមខ្វះទល់យភាពអំណាចនៃស្ថាប័នប្រជាធិបតេយ្យអត់មានភាពធន់ទេការដឹកនាំអាចឈានទៅគេហៅថាបែបផែនបែបផ្ដាច់ការហើយបំផ្លាញជនម្លាយប្រជាធិបតេយ្យទៅវិញទេបាទអរគុណច្រើនបាទអរគុណច្រើនលោកខានសវណ្ណរាបាទអរលោករុសសៃកញ្ញាកម្មវិធីរបស់យើងបានមកដល់ទីបញ្ចប់បាទអញ្ចឹងសូមជម្រាបលាលោកទាំងពីរពីចម្ងាយផងបាទបាទជម្រាបលាបាទជម្រាបលាជម្រាបលាបាទស្វាយបាទសូមអរគុណដល់ប្រិមិត្តដែលបានតាមដានស្ដាប់និងទស្សនាកិច្ចពិសាររបស់យើងខ្ញុំបាទអ្នកសម្របសម្រួលហើយនឹងក្រុមការងារបច្ចេកទេសសូមអរគុណនិងសូមជម្រាបលាបាទ